សួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់ Channel សេណាត្រាម៉ាថ្ងៃនេះអាចមានសំឡេងយូរនឹងក្រៃខ្លៃមួយមកសម្រាប់ជូនអ្នកទាំងអស់គ្នាទស្សនាដែលរឿងនឹងផងដែរមានចំណងជើងថាលើ preset ហើយសាច់រឿងនិយាយអំពីប្រៃប្រពន្ធមួយគូដែលពួកគេនឹងបានរៀបការជាមួយគ្នាហើយប៉ុន្តែបន្តពីការហើយមិនផងសម្រាប់ពួកគេនឹងស្អប់គ្នាទៅវិញទៅមកសារតែពួកគេនឹងមានលក្ខណៈខុសគ្នាពេកហើយពួកគេក៏បានលែងលះគ្នាដែរប៉ុន្តែកំឡុងពេលលែងលះនឹងត្រូវចាំរយៈពេលមួយខែក្រោយទើបអាចលែងលះបានហើយនៅពេលនឹងដែរពួកគេក៏បានជួបគ្រោះថ្នាក់ចរាចរណ៍នឹងបាត់ការចងចាំទាំងពីរនាក់តើបើចង់ដឹងថាសាច់រឿងនៅពេលដែលគេបាត់ការចងចាំអញ្ចឹងហើយវាមានអីកើតឡើងទៀតតាមណានជាមួយអេដមីនទាំងអស់គ្នាណាហើយនៅផ្ដើមរឿងនេះផងដែរក៏មានឃើញវិធីមង្គលការមួយវិធីមង្គលការហ្នឹងគឺវិធីមង្គលការរបស់នារ៉ាដែលទីតួស្រីនឹងឯងហើយនៅពេលហ្នឹងក៏មានសាច់ញាតិហើយមិត្តភ័ក្តិរបស់នាងឯងហ្នឹងចូលរួមកកបានតែថ្ងៃហ្នឹងដែរមើលទឹកមុខរបស់នាងទៅដូចជាញញើមមកមិនសូវស្រស់សោះហើយចំណែកឯម្នាក់ប្រុសកំពុងតែកើតទុកនេះវិញគឺចង់យល់ដែលគេហ្នឹងខូចចិត្តខ្លាំងណាស់នារ៉ាហ្នឹងរៀបការចោលគេហើយពេលនេះដែរអ្នកកើតទុកហើយអ្នកដឹកកំដរគេសែតដល់ឥឡូវហ្នឹងស្វឹងទាំងពីរមានតែម្ចាស់ហាងតែកំពុងតែដេញឲ្យពួកគេហ្នឹងចេញទៅហើយតែក៏ផឹកដល់ហ្នឹងឯងមិនតន់ចេញទៀតគេត្រូវការបិទកន្លែងគេបិទអីអញ្ចឹងណាប៉ុន្តែធ្ងន់ធ្ងរជាងគេមើលណោះអ្នកនិយាយទូរស័ព្ទហ្នឹងឯងគឺជាអ្នកកំដរកំដរគេសែតតែប៉ុន្តែខ្លួនឯងភ្នែកបើកលែងរួចទៅហើយហើយឥឡូវយើងក៏លែងមកមើលមកធីមកលការរបស់នារ៉ាវិញណារ៉ាអ្នកនឹងឈរមើលទឹកលៀងយ៉ាងកណ្ដោយកណ្ដៃម្នាក់ឯងហើយពេលហ្នឹងក៏មានអ្នកហានលៀងចេញដើម្បីប្រកបកម្មវិធីផងដែរហើយចំណែកចង់យល់វិញផឹកសបងឡើងដេកលើតុទៅហើយគេប្របាក់ចិត្តខ្លាំងណាស់ហើយសារតែពេលហ្នឹងដែរគេស្ទុះឡើងផ្អើលអស់អ្នកនៅក្នុងហ្នឹងហើយសូមបីតាអេដមីនក៏ផ្អើលដែរដោយសារតែគេស្រែកផងគេថាគេហ្នឹងនឹងតែលួចកូនក្មុំតែម្ដងគេនឹងតែលួចនារ៉ាហ្នឹងពីកម្មវិធីរបស់នាងហើយគេនឹងខំរត់ចេញទៅខណ្ឌបើកទ្វារទៅហ្នឹងគួរលាន់ផ្លេចទទួលផ្ទះបាញ់ទៅហ្នឹងឃើញកូនក្មុំនៅមុខហ្នឹងភញអើយសែនភញសូមបីតាអេដមីនក៏ភញតាមសាច់រឿងដែរតែណាមិនភញលោកអើយងឹតងឹតចេញមកពាក់ឈុតសអញ្ចឹងមកស្មានតែខ្មោចតើហើយចង់យល់គេក៏បានប្រាប់ថានារ៉ាខ្ញុំមករៀបនឹងទៅលួចនាងមកទៅហើយហើយនារ៉ាវិញនាងចូលមកដល់ឲ្យចង់យល់យកលុយឲ្យតាក់ស៊ីទៅតាក់ស៊ីគេចាំនៅខាងក្រៅហើយចង់យល់គេយកលុយឲ្យតាក់ស៊ីហើយហ្នឹងមករត់ជកងចំពោះមុខនារ៉ាតែម្ដងនឹងគេហ្នឹងសំទោសនារ៉ាហើយនារ៉ាគេប្រាប់ចង់យល់ថាលើកក្រោយកុំឲ្យយឺតយ៉ាវអញ្ចឹងទៀតលុះដល់ស្អែកឡើងនារ៉ាគេឲ្យចង់យល់ទៅជួបម៉ាក់របស់គេហើយចង់យល់វិញទៅជួបម៉ាក់របស់នារ៉ាសំបីតាអាវរបស់គេពាក់វិញក៏មិនតាន់បកផ្លាដែរហើយនៅពេលទៅដល់ឃើញម៉ាក់របស់នារ៉ាហើយក៏ដែរលង្គុយឡើងថ្មឹងដោយព្រះស៊ីម៉ងតែម្ដងដោយមើលទៅម៉ាក់របស់នារ៉ាគឺគាត់ដល់កាចខ្លាំងណាស់ហើយម៉ាក់នារ៉ាវិញក៏ឆ្ងល់ណាស់តែគឺជាមនុស្សបែបណាដែរបានតែធ្វើឲ្យកូនស្រីរបស់យើងនឹងរត់ចោលមកទីមង្គលការបែបនេះធ្វើឲ្យគ្រួសាររបស់យើងគឺអាម៉ាស់ខ្លាំងណាស់ហើយចង់យល់គ្នាភ័យឡើងចង់លេចនោមរហើយហើយគាត់ក៏បានលើកទឹកនឹងធ្វើឲ្យចង់យល់គេភ័យស្មានតាម៉ាក់នារ៉ាចាស់ទឹកដាក់គេប៉ុន្តែគាត់យកទឹកឲ្យចង់យល់ញ៉ាំសោះមើលទៅចង់យល់នឹងភ័យពេកហើយម៉ាក់បនារ៉ាក៏បានសួរចង់យល់អំពីការងារហើយនឹងប្រាក់ដើមសំរបស់គេប៉ុន្តែចង់យល់គេមិនមានការងារទេដោយសារតែគេកំពុងតែនៅរៀនហើយប្រាក់ដើមសំរបស់គេក៏គ្មានដែរគេមានតែប្រាក់សម្រាប់ការសិក្សារបស់គេតែប៉ុណ្ណោះហើយនៅពេលហ្នឹងម៉ាក់បនារ៉ាក៏ដកបានហូតលុយម្ដុំហ្នឹងមកឲ្យចង់យល់តែម្ដងហើយចង់យល់ហ្នឹងគឺជាមនុស្សឆ្លាតគាត់តែដឹងងាយហើយចង់យល់គេមិនទទួលលុយនឹងដាច់ខាតតែគេហ្នឹងស្លាញ់ណារ៉ាហើយគាត់ក៏បានប្រាប់ថាលុយនេះຕົកសម្រាប់ផ្ទះរបស់ឯងហើយនឹងណារ៉ាបើគេហ្នឹងទទួលយកហើយក៏ដកបានប្រាប់ទៅកាន់ចង់យល់ដែរហាងចង់យល់ហ្នឹងធ្វើមិនឲ្យឈ្នះហាងប្តីរបស់គាត់សិនទៅហើយចង់យល់វិញគេហៅម៉ាក់ណារ៉ាម៉ាក់ក្មេកណាលញោមាត់តែម្ដងប៉ុន្តែម៉ាក់បោះណារ៉ាវិញគាត់មិនឲ្យហៅម៉ាក់ក្មេកទេមើលទៅទៅគេជាខ្លាំងណាស់ហៅគាត់ម៉ាក់ធម្មតាបានហើយគាត់ចាប់ចុកចង់យល់ហ្នឹងគឺជាកូនប្រុសរបស់គាត់ប៉ុន្តែឯងធ្វើមិនឲ្យគូតែយកឈ្នះហាងចិត្តរបស់អាដាមស្នេហ៍ហុងសិនទៅអាដាមស្នេហ៍ហុងហ្នឹងគឺប៉ារបស់ណារ៉ាហើយដល់វាឲ្យចង់យល់ទៅជួបប៉ាក្មេកយ៉ាយទៅដល់ទីណារ៉ាតែម្ដងប៉ុន្តែប៉ារបស់ណារ៉ាមិនពេញចិត្តចង់យល់នោះទេគាត់នឹងនៅតែស្រែកជេរចង់យល់ហើយថាណារ៉ាស្រឡាញ់គាត់ជាងហើយនៅពេលដែលគាត់នឹងស្រែកជេរទៅមកហ្នឹងណារ៉ាក៏បានប្រាប់ថាប៉ុន្តែខ្ញុំស្រឡាញ់ចង់យល់ជាងប៉ាធ្វើឲ្យគាត់នឹងឈប់បតាយបតបហើយស្មានតែគាត់នឹងឡើងរស់រឿងអីហើយមានណាគាត់ចូលទៅផ្ទះរបស់គាត់ហ្នឹងគឺបានយកកំភ្លើងមកមួយតែម្ដងគាត់ហ្នឹងមកចង់បាញ់ចង់យល់តែម្ដងពីព្រោះតែគាត់ហ្នឹងគឺជាអាដាមសណៃគាត់ទៅធ្វើការក្នុងជួររដ្ឋាភិបាលហ្នឹងរយៈ40ឆ្នាំហើយនៅពេលដែលប៉ាណារ៉ាហ្នឹងចង់បាញ់ចង់យល់អញ្ចឹងម៉ាក់របស់ណារ៉ាវិញគាត់អត់មានខ្វាយខ្វល់អីទេគាត់ដាក់កាសតិចហើយហ្នឹងផឹកតែធ្វើរំភើយដូចគាត់ហ្នឹងកំពុងតែកំសាន្តអារម្មណ៍អញ្ចឹងប៉ុន្តែមើលនៅចង់យល់អត់គ្នាគេចង់ងាប់ទៅហើយហើយទីបំផុតទៅហ្នឹងក៏លឺសូមបាញ់កំភ្លើងហ្នឹងផោមួយក្របតែម្ដងហើយមិនដឹងត្រូវអីនោះទេហើយរំលងមកអត់បានមិនផងទីបំផុតណារ៉ាហើយចង់យល់ហ្នឹងពួកគេបានរៀបការជាមួយគ្នាហើយហើយនៅក្នុងកម្មវិធីមង្គលការរបស់ពួកគេហ្នឹងផងដែរគឺមានតែសាច់ញាតិជិតស្និទ្ធរបស់គេតែប៉ុណ្ណោះហើយនឹងមិត្តភ័ក្តិរបស់គេហើយនៅថ្ងៃហ្នឹងដែរយាយរបស់ណារ៉ាក៏ឆ្ងល់ថាចៅស្រីរបស់គាត់ហ្នឹងរៀបការម្ដងទៀតដែរហីប៉ុន្តែណារ៉ាបានប្រាប់ថាណារ៉ាខណ្ឌរៀបការម្ដងទៀតនៅទេហើយពេលហ្នឹងក៏ថាប៉ុន្តែកូនកំឡោះដូចមិនដូចមុនហើយម៉ាក់ណារ៉ាប្រាប់ទៅវិញទៀតប្រុសម្នាក់នោះហើយប្រុសម្នាក់នេះគឺវាដូចតែគ
្នាទេអ្នកម៉ាក់ហើយចំណាយឯម៉ាក់ប៉ាបោះចុងយល់វិញម៉ាក់បោះចុងយល់កំពុងតែនិយាយថាមើលទៅគ្រួសាររបស់គេគឺជាគ្រួសារអ្នកមានមើលដល់ម្នាក់ដែលមានបាល់មានបូអីនៅលើហ្នឹងគឺម៉ាក់ណារ៉ាហ៎ហើយកូនកំឡោះកូនកំមុំគេកាទេប៉ុន្តែគ្រួសារតឡងគេដូចមិនសូវត្រូវគ្នាដែរហ្នឹងបន្តពីពួកគេហ្នឹងច្រៀងជូនពរចុងយល់ឲ្យនឹងណារ៉ាអីហើយហ្នឹងក៏បានថតរូបជាកំរងអនុស្សាវរីយ៍ហើយរូបហ្នឹងថតតែកូនកំឡោះកូនកំមុំនោះទេហើយបន្តពីពួកគេហ្នឹងកាឲ្យបានបានផងចុងយល់ឥឡូវហ្នឹងខ្លាចជាបាសាក់ហើយពេលហ្នឹងណារ៉ាក៏បេះនឹងត្រូវចុងយល់ប៉ុន្តែគេគិតផតរគឺត្រូវរូបថតរបស់គេនោះចំមាត់ចុងយល់តែម្ដងចុងយល់គេថាប្រពន្ធរបស់គេហ្នឹងចង់ធ្វើឃាតគេមែនប៉ុន្តែណារ៉ាវិញគេដូចជាមិនគ្រប់ប្តីគេអីនោះទេគេថាចុងយល់ហ្នឹងគឺជាមេតាវីហើយមេតាវីអាញាបានមេតាវីរបស់គេហ្នឹងគ្រាន់ចាប់ឆ្នោតតែហើយធ្វើឲ្យចុងយល់ហ្នឹងគេខឹងខ្លាំងគេឬក្របបាល់ហ្នឹងចង់គប់ប្រពន្ធគេប៉ុន្តែប្រពន្ធគេហ្នឹងចូលទៅក្នុងបន្ទប់ទឹកហើយធ្វើដៃមកអីណាហើយឥឡូវយើងក៏លែងមើលមើលកន្លែងការងារម្ដងណារ៉ាគឺជាអ្នកហ្នឹងដឹកនាំមកភាពយន្តមួយហើយប៉ុន្តែការងាររបស់ពួកគេវិញគឺអត់រលូននោះទេដោយសារតាតួសម្ដែងរបស់ណារ៉ាហ្នឹងខណ្ឌប្លង់ខើបសងក៏គេហ្នឹងថាមិនចាញ់ដែរហើយការងារគេញីញ៉ៃដែរហ្នឹងថតប៉ុណ្ណឹងថតមិនបានចប់ហើយនៅពេលហ្នឹងអ្នកដឹកនាំថតក៏ប្រាប់ណារ៉ាថាឲ្យពយល់ហ្នឹងតួតិចទៅដោយរបៀបស្នេហាដោយគ្រួសាររបស់ណារ៉ាអញ្ចឹងដោយសារតាណារ៉ាហ្នឹងគេរៀបការរួចហើយមានបទពិសោធន៍ក្នុងការថើបនឹងធ្វើមុខអញ្ចឹងណាហើយណារ៉ាក៏លង្ខឹងថាមនុស្សគួរដូចប្តីគេហ្នឹងតើមានមនុស្សចិញ្ចឹមដល់ណាមកទៅហើយឥឡូវយើងក៏លែងមកមើលចង់យល់វិញកន្លែងការងាររបស់គេខ្លាចជាមេតាវីហើយប៉ុន្តែមេតាវីគេដឹងមេតាវីប្រភេទអីទេឯកសារក៏ឡើងចង់ដល់ភ្នំទៅហើយហើយពេលហ្នឹងក៏មានអ្នកយកឯកសារមកឲ្យគេដែរហើយគេថាគេក៏តែប្រឹងខ្លួនឯងហើយដើម្បីរោគប្រព័ន្ធរោគអីអញ្ចឹងណាចង់យល់វិញហ្នឹងមិនបាច់ទេមិនបាច់ណាត់មិនបាច់អីមិនបាច់ការមិនបាច់អីទេម្ដងហាមគេថាមិនឲ្យរៀបការមិនបាច់ណាត់ជួបគ្នាអីទេម្ដងថាអត់បដិញគេហ្នឹងឲ្យតែការទៅឥឡូវយើងក៏លែងមកមើលនៅផ្ទះណារ៉ាវិញម្ដងញាបានប័ណ្ណប្តីរបស់គេហ្នឹងគេយកទៅត្រមឆ្នាំមីគេញ៉ាំតែម្ដងណារ៉ាហើយផ្ទះរបស់នាងវិញគឺរញ៉ៃរញ៉ៃខ្លាំងណាស់ហើយនៅពេលដែលប្តីរបស់នាងមកហ្នឹងបើកទូទឹកកកមើលទៅទូទឹកកកគេខ្មែរស្អីទេមែនតែផ្លែឈើប្រមាណក្រពើឡើងដោះផ្សិតទៅហើយរកស្អីញ៉ាំមកក៏មិនបានដែរហើយប្តីរបស់គេហ្នឹងក៏បានយកទឹកមកផឹកហើយទឹកហ្នឹងមិនមែនទឹកធម្មតាទេគឺជាសូជូធ្វើឲ្យប្តីរបស់គេខឹងខ្លាំងណាស់ថាអ្នកណាក៏ធ្វើការរវល់ដែរគេក៏ធ្វើការរវល់ដែរមិនមែនរវល់តែនាងនោះទេហើយទោះបីជាប្តីរបស់គេហ្នឹងខឹងចង់ឈួតយ៉ាងណាក៏ដោយណារ៉ាអ្នកស្ដាប់ការនៅផឹកស្រាញ៉ាំមីរបស់នាងធ្វើរំភើយគ្មានកត់ខ្វល់ពីប្តីរបស់នាងអីមិនតិចសោះតែម្ដងហើយផ្ទះរបស់នាងមិនត្រឹមតារាយប៉ុណ្ណឹងទេសូមបីរចានឆ្នាំងអីដល់រំពេញលាបោអីនឹងទាំងអស់តែម្ដងប្តីបើគេខំតែបើទឹកនៅលាបោយកមកផឹកហើយនឹងស្ដារចិត្តទូទឹកកកទៅនឹងល្អិលទៀតអើយខែតកម្មអីថែនកម្មកម្មចន់កម្មហ្មងប្រពន្ធគេអត់ខ្វល់ហើយនឹងគេចាប់ទុកប្តីរបស់គេដូចជាមូសអញ្ចឹងនៅពេលដែលគេទៅជួបមេតាវីដើម្បីលែងលះគ្នាគេប្រាប់មេតាវីថារងថ្ងៃនឹងប្តីរបស់គេនឹងរំខានខ្លាំងណាស់ដូចជាមូសអញ្ចឹងហើយពួកគេនៅតាឡាការវិញឆ្លុះគ្នាគ្មានដឹងក្បាលក្តឹងក្តួយទេទៅពេលហ្នឹងខាងតាឡាការខាងចៅក្រមមកក៏បានខត់ពួកគេតែម្ដងថាកន្លែងនេះគឺកន្លែងច្បាប់ឲ្យពួកគេហ្នឹងជួយសម្រួលគ្នាទៅហើយមេតាវីក៏សួរដែរថាពួកគេទាំងពីរនាក់ហ្នឹងចាប់ផ្ដើមស្អប់គ្នាតាំងពីពេលណាពីព្រោះអីឃើញវិធីមង្គលការរបស់គេហ្នឹងដូចជារឿងនិទាននៅក្នុងទូរទស្សន៍អញ្ចឹងហើយឥឡូវយើងក៏លែងមើលមូលហេតុដែលពួកគេហ្នឹងបែកគ្នានេះណារ៉ាបន្តពីនាងកាហើយនាងទៅដើរលេងជាមួយមិត្តភក្តិរបស់នាងហើយហ្នឹងក៏និយាយដើមប្តីរបស់នាងដែរដែលនាងមិនពេញចិត្តប្តីរបស់នាងនោះទេប្តីគេហ្នឹងមិនចង់ស្នាក់នៅខុនដូទេចង់ស្នាក់នៅនៅស្ទីឌីយ៉ូអីអញ្ចឹងណាចំពោះការហូបចុកវិញណាប្តីរបស់នាងតែងតែចូលចិត្តញ៉ាំអីជារបស់កូរ៉េហើយសូម្បីតែនាងចូលចិត្តស្ប៉ាហ្គេទីក៏មិនបានដែរហើយនាងធន់ទ្រាំនៅពេលដែលប្តីរបស់នាងហ្នឹងអាកោបាយលីគ្នាបាយប្រភេទបាយកូរ៉េអីហ្នឹងហ៎ហើយពួកគេហ្នឹងក៏លើកឡើងរឿងដែលពួកគេហ្នឹងមិនពេញចិត្តរៀងៗខ្លួនចំណែកឯប្តីរបស់ណារ៉ាវិញគេគឺខឹងខ្លាំងណាស់ថ្ងៃក្រាបទឹកខ្មុំរបស់ពួកគេពួកគេតលែងដល់ប្រទេសស្វីសហើយប៉ុន្តែណារ៉ាវិញគេទៅសម្រាកហ្នឹងគេមិនមែនទៅដើរលេងអីទេគឺគេទៅសម្រាកកាយនាងទៅដេកតែក្នុងបន្ទប់តែគ្មានចេញទៅណាចេញទៅក្រៅចេញទៅអីទេហើយទៅអញ្ចឹងគឺក្រាបទឹកខ្មុំមានន័យអីទៅដល់ប្រទេសស្វីសគឺជាប្រទេសដែលពួកគេនឹងនាំគ្នាទៅដើរលេងប៉ុន្តែនាងវិញទៅដេកតែក្នុងបន្ទប់ទេហើយខាងអ្នកកាត់ក្តីគេក៏មើលរូបទៅក្រាបទឹកខ្មុំរបស់ពួកគេរូបទៅក្រាបទឹកខ្មុំហ្នឹងគឺមានតែរូបរបស់ចុងយល់នោះទេហើយចុងយល់គេថតតែម្នាក់ឯងទេទៅស្វីសហ្នឹងហ៎ហើយនាងមិនចូលរួមជាមួយគេណាដោយសារតែសម្លៀកបំពាក់ក៏អើទៅកន្លែងលេងទឹកកកលេងអីហ្នឹងគឺចុងយល់គេប្រាប់របស់ប៉ារបស់គេនោះទេដែលនាងមិនពេញចិត្តហើយគេហ្នឹងប៉ារបស់ចាស់ដោយសារអីអត់គឺគេហ្នឹងគ្មានលុយតែងដោយសារតែគេហ្នឹងគឺជាមនុស្សប្រុសដែលគ្មានការងារធ្វើហើយនៅពេលដែលនាងឮប្តីនាងនិយាយថាគេហ្នឹងគឺជាបរិដោះគ្មានការងារធ្វើអញ្ចឹងនាងឡើងចង់ស្ទះទ្រូងហេតុអីក៏និយាយពាក្យហ្នឹងម្ដងទៀតទៅហើយហើយឥឡូវយើងទៅមើលមូលហេតុហេតុអីក៏នាងឮពាក្យហ្នឹងហើយចង់ស្ទះទ្រូងអញ្ចឹងនៅថ្ងៃមួយពួកគេទាំងពីរនាងកំពុងតែញ៉ាំអាហារជាមួយគ្នាហើយនៅពេលហ្នឹងចង់យល់គេក៏បាននិយាយទៅកាន់ប
ប្រពន្ធរបស់គេចាតែប្អូនមិត្តភ័ក្ដិរបស់គេហ្នឹងនាងរៀបការតែគេសុំលុយប្រពន្ធរបស់គេហ្នឹង100ដុល្លារដើម្បីទៅចងដៃប្អូនមិត្តភ័ក្ដិរបស់គេហើយនាងក៏សូបដៃរបស់នាងវិញតែបងគឺជាមនុស្សគ្មានការងារធ្វើផងហេតុអីក៏ចាប់បាច់ណាជួយប្អូនរបស់មិត្តភ័ក្ដិបងទៀតហើយពេលហ្នឹងធ្វើឲ្យចង់យល់គេឡើងអន់ចិត្តហើយនៅពេលដែលប្រពន្ធរបស់គេហ្នឹងជូនគេទៅសាលារៀនអីប្រពន្ធគេសួររឿងរួចកាក់អីចង់យល់គេថាគេមិនត្រូវការចំណាយអីនោះទេដោយសារតែគេហ្នឹងគឺជាមនុស្សគ្មានការងារធ្វើលុះដល់ល្ងាចឡើងគេមកផ្ទះវិញប្រពន្ធរបស់គេខំចាំផ្លូវហេតុអីក៏ប្តីរបស់គេហ្នឹងយូរម៉ែថ្ងៃហ្នឹងក្រមកម៉ែពេលមកមើលឃើញប្តីរបស់គេមកតកលង្កលង្ពេញក្បាលទៅហើយគេសួរថាថ្ងៃហ្នឹងនៅខាងក្រៅមានប្រើធ្លាក់ម៉ែហើយពេលហ្នឹងចង់យល់គេក៏បានប្រាប់ថាគេរវល់តែរៀនពេចមើលថាឡានក្រុងចុងក្រោយគឺបានចេញអស់ហើយខ្ញុំមកគ្មានលុយជិះតាក់ស៊ីនោះទេដោយសារតែខ្ញុំមកគឺជាមនុស្សគ្មានការងារធ្វើហើយខ្ញុំមកជាមនុស្សអត់មានការងារធ្វើអញ្ចឹងមិនបាច់ចូលចំណាយលុយអីទៅលើតាក់ស៊ីនោះទេលុះដល់ពេលពួកគេហ្នឹងញ៉ាំអាហារជាមួយគ្នាហ្នឹងណារ៉ានាងក៏សួរប្តីរបស់នាងថាជិតដល់ថ្ងៃខួបកំណើតរបស់ម៉ាក់របស់បងហើយតើចង់តែងអីឲ្យជូនគាត់អត់ឬក៏ជូនប្រាក់របស់គាត់ហើយពេលហ្នឹងប្តីរបស់នាងក៏បានឆ្លើយទៅវិញថាអូនចង់ធ្វើអីក៏បានដែរពីព្រោះអីអូនមានប្រាក់ខែបងមិនបាច់គិតអីទាំងអស់ពីព្រោះតែបងហ្នឹងគឺជាមនុស្សដែលអត់មានការងារធ្វើហើយធ្វើឲ្យនាងគឺខឹងខ្លាំងមែនតែនតែម្ដងនាងក៏បានសុខថានាងធន់ទ្រាំខ្លាំងណាស់អត់ការងារធ្វើអត់ការងារធ្វើឲ្យបាយឡើងព្រោះពេញមុខប្តីរបស់នាងទៅហើយបងកំពុងតែឈួតមែនតែហេតុអីនៅតែនិយាយពីអត់ការងារធ្វើអត់ការងារធ្វើហើយពេលហ្នឹងចឹងយកលឹកគេក៏បានដោះវ៉ែនតាហើយហ្នឹងញ៉ាំបាយលើវ៉ែនតាគេទៀតគេថាយើងមិនគួរណាខ្ជិះខ្ជិលអាហារនោះទេពីព្រោះតែខ្ញុំគេមានការងារធ្វើហើយអាគ្នាខឹងចង់ឆេះហើយហ្នឹងណានិយាយចឹងទៀតអញ្ចឹងបានលេងលះគ្នាហើយនៅបច្ចុប្បន្ននេះវិញនៅតាឡាការនេះនាងខំតបអារម្មណ៍ឡើងចង់ស្ទះទ្រូងទៅហើយហើយនៅពេលហ្នឹងចង់យល់លឹកគេក៏បាននិយាយតទៀតថានាងកើតមកជាអ្នកមានស្រាប់ទៅហើយតានាងតែយល់អីអំពីពួកខ្ញុំហើយពេលហ្នឹងណារ៉ានាងក៏បានប្រាប់ទៅវិញដែរថាទៅបន្ទោសនាងមិនទៅតើពិបាកណាស់មែនទេតែពួកយើងទទួលយកភាពខុសគ្នារបស់ពួកយើងហើយណារ៉ានាងក៏និយាយរឿងហួសចិត្តនៅពេលដែលនាងទៅលេងផ្ទះម៉ាក់ក្មេករបស់នាងផងដែរនៅពេលដែលនាងហ្នឹងជួយហាពោតហាលអីហ្នឹងក៏បាននិយាយដែរថាតើឯងនឹងឆ្លប់ឆ្លងកាត់មិនទៅពីព្រោះឯងគឺជាកូនអ្នកមានហើយនៅពេលដែលណារ៉ាខំជួយដុតកម្ដៅដុតអីហ្នឹងដុតអស់ដើម្បីកម្ដៅក្នុងផ្ទះហ្នឹងក៏មកថាឲ្យណារ៉ាទៀតហ្នឹងណារ៉ាមិនដែលឆ្លប់កាត់នោះទេដោយសារតែណារ៉ាគឺជាកូនអ្នកមានដល់ពេលដល់ធ្វើកិច្ចការផ្ទះវិញណារ៉ានាងតលៀងចានខណ្ឌនាងហ្នឹងចុចជវូស្រោបន្តិចហ្នឹងក៏ដល់ស្រែកឡើងពេញហ្នឹងតែម្ដងចុចជវូបើកទឹកអីគឺគាត់ទៅតោះនាងរហូតដោយសារតែនាងគឺជាកូនអ្នកមានហើយហ្នឹងចង់យល់គេក៏បានប្រាប់មកគេដែរថាកុំឲ្យថានាងខ្លាំងពេកមកវិញនាងទំលាប់អញ្ចឹងទៅហើយហើយគាត់ថាទៅនឹងហើយមកវិញនាងទំលាប់ខ្ជិះខ្ជាយដោយសារតែនាងជាកូនអ្នកមានដល់ពេលដែលម៉ាក់ក្មៃរបស់នាងមកលេងផ្ទះនាងក៏អញ្ចឹងដែរគាត់ទៅបើកទូទឹកកកទៅគាត់តោះពេញនឹងតែម្ដងចេកអីក៏មិនទុកក្នុងនឹងទេទុកក្នុងនឹងគឺមិនទុកបានយូរទេវាខ្មៅវាអីអស់អញ្ចឹងហើយមហូបរបស់នាងទិញមកឲ្យនឹងគឺគាត់តោះក្របសុបបែបយ៉ាងហើយនាងថានាងទិញច្រើនអញ្ចឹងដោយសារតែមានការបញ្ចុះតម្លៃនៅក្នុងថ្ងៃនេះធ្វើគាត់រត់តែមួម៉ៅទៀតឯងនិយាយអញ្ចឹងចង់បណ្ដៅយើងមែនថាយើងនឹងមិនមានការចេះដឹងប៉ុន្តែទោះជាយ៉ាងណាក៏ដោយដោយសារតែឯងនឹងគឺជាកូនអ្នកមានធ្វើឲ្យណារ៉ានាងខឹងដល់សពថ្ងៃហ្នឹងហេតុអីគ្រាន់តែនាងទិញមហូប4 5មុខហ្នឹងពាក់ព័ន្ធអីជាមួយកូនអ្នកមានដែរហើយពួកគេទាំងពីរនៅមុខតាឡាការនិយាយហែកគេគ្នាទៅវិញទៅមកសំបីតែអ្នកកត់ពាក់សំដីក៏កំពីក្បាលដែរចង់យកឡបែខ្លះគេកំរីដាស់ថ្នាក់កំរីពេកតែម្ដងនៅពេលដែលថ្ងៃគ្រីស្មាស់ទៅញ៉ាំអាហារជុំគ្នាជាមួយផ្ទះម្ដាយឪពុកក្មេកអីគេរវល់ទៅជំងឺខោលីអូរបស់គេអីណាយកប្រាប់ផ្លុំសក់ទៅជំងឺខោលីអូហើយកូនក្មេកតាហាមកញ៉ាំបាយឃើញពូរបស់គេហ្នឹងយកប្រាប់ផ្លុំសក់ហ្នឹងទៅជំងឺខោលីអូអញ្ចឹងគេឥឡូវស្រែកផ្អើលពេញផ្ទះតែម្ដងហើយប្តីរបស់គេនិយាយរឿងក្រិចរឿងកខ្វក់កខ្វក់អីដែលប្រពន្ធគេធ្វើនៅផ្ទះມັນញ៉ាំបាយມັນលាងចានកក់សក់ស្អីរញ៉េរញ៉ៃអីពេញផ្ទះអីអស់ហ្នឹងប្រពន្ធគេក៏មិនអោយដែរសិននិយាយដើមប្តីឲ្យឡើងពេញហ្នឹងហើយនៅថ្ងៃមួយណារ៉ានាងមកពីកម្មវិធីជប់លៀងវិញនាងឡើងសង្វឹងហើយមកដល់ផ្ទះវិញនាងក៏បានដោះអាក្រៅរបស់នាងចេញហើយនៅឈុតរបស់នាងឡើងសិចស៊ីហើយនាងក៏តែមើលប្តីរបស់នាងដែលកំពុងតែរៀនហើយពេលហ្នឹងចង់យល់ឲ្យគេប្រាប់ថាគេហ្នឹងត្រូវរៀនត្រូវប្រឡងថ្ងៃស្អែកក៏នាងទៅរញ៉េរញ៉ៃទៅកូគេឡើងពេញហ្នឹងគេឃើញមុខប្តីរបស់គេហ្នឹងឲ្យស្លក់ស្លក់អញ្ចឹងថាប្តីរបស់គេហ្នឹងថប់អារម្មណ៍មែននាងនឹងធ្វើឲ្យប្តីរបស់នាងបាត់ថប់អារម្មណ៍តែម្ដងហើយនាងចាំថើបប្តីរបស់នាងបន្តែនៅពេលហ្នឹងដែរសត្វតានាងភើមកខ្លាន់ស្រាខ្លាន់អីមកឡើងខ្លាន់អក្រក់ធ្វើឲ្យចង់យល់ហ្នឹងច្រាននាងឡើងដួលតែម្ដងហើយពេលហ្នឹងនាងក្អួតឡើងពេញហ្នឹងហើយចង់យល់ឲ្យគេខ្ពើមប្រពន្ធរបស់គេណាហើយពួកគេទាំងពីរអ្ន
អានឹងនៅតែនិយាយរឿងគ្នាទៅមកពីមរឿងទៅមរឿងទៀតដែរនឹងហើយនៅពេលដែលចង់យកទៅធ្វើការវិញក៏មានក្មេងស្រីម្នាក់ហ្នឹងមកលេបខាយលេបអីដាក់ចង់យកអញ្ចឹងហើយនាងក៏លើករឿងហ្នឹងមកដែរហើយចង់យកលើគេមកទៅគេរៀងចាប់អារម្មណ៍ជាមួយក្មេងហ្នឹងដែរវិញអញ្ចឹងណាគេក៏និយាយណាត់គ្នាញ៉ាំបាយញ៉ាំអីអញ្ចឹងណាប៉ុន្តែចង់យកគេថារឿងហ្នឹងពិតទេគេលើកដៃជាសញ្ញាទៅប្រាប់ទៅកាន់អ្នកកាត់ក្តីអីអញ្ចឹងណាហើយប៉ុន្តែអ្នកកាត់ក្តីក៏បានប្រាប់ថាបើសិនជារឿងហ្នឹងគឺជារឿងពិតមែនណាណារាគឺនាងមានព្រៀបក្នុងលក្ខខណ្ឌដែលបានប្រាក់ឧបត្ថម្ភឲ្យនឹងការបែងចែកទ្រព្យសម្បត្តិហើយពេលហ្នឹងយងជុលគេក៏និយាយរឿងនៃប្រពន្ធរបស់គេតែផឹកជាមួយនឹងអាយុរបស់នាងផងដែរពួកគេហ្នឹងផឹកជាមួយគ្នាបដានិយាយគ្នាគៀកកមើលទៅយ៉ាងស្និទ្ធស្នាលហើយចុងយល់គេក៏ទៅតាមតនដែរបានដាល់នាយុហ្នឹងឡើងបែកភ្នែកបើជារៀងមកទៅហើយពួកគេទាំងពីរនេះនៅទៅជជែកគ្នាហ្នឹងយល់ថាត្រូវរៀងខ្លួននៅមុខតុលាការតែម្ដងធ្វើឲ្យខាងអ្នកកាត់ក្តីដែរស្រែកឲ្យពួកគេហ្នឹងឈប់ហើយឥឡូវខាងតុលាការក៏បានស្ដាប់រឿងរ៉ាវរបស់ពួកគេហ្នឹងទាំងពីរនេះឲ្យឥឡូវសួររឿងហេតុផលអីដែលថាជំរុញឲ្យពួកគេហ្នឹងចង់លែងលះជាមួយគ្នាអញ្ចឹងហើយណារ៉ានាងក៏បានប្រាប់ថាមូលហេតុលែងលះទាំងអស់ហ្នឹងគឺមកពីប្តីរបស់នាងប៉ុន្តែពេលហ្នឹងចុងយល់គេថាមូលហេតុដែលពួកគេចង់លែងលះហ្នឹងគឺដោយសារតែនាងហ្នឹងមិនដែលធ្វើបាយធ្វើម្ហូបអីហ្នឹងឲ្យគេញ៉ាំនោះទេហើយក៏ពះរបស់គេហ្នឹងក៏ខ្សោយដែរហើយនៅថ្ងៃមួយគេត្រូវប្រឡងពីព្រោះអីគេប្រឡងធ្លាក់ច្រើនសាយហើយថ្ងៃស្អែកឡើងហ្នឹងគេត្រូវប្រឡងមិនតែប្រពន្ធរបស់គេវិញនាងចូលផ្ទះវិញគឺស្រងតឡែតែទៀតដែរដោយសារតែនាងជប់លៀងដោយសារតែរឿងរបស់នាងគេបានចុះហត្ថលេខាហើយទោះបីជាប្តីរបស់នាងប្រាប់ថាស្អែកគេប្រឡងនាងក៏នៅតែកោដែរហើយដល់ពេលអញ្ចឹងចង់យល់គេក៏បានមកគេងកន្លែងតែឯងហើយនៅពេលដែលដល់ម៉ោងដែលគេហ្នឹងភ្ញាក់ត្រូវទៅប្រឡងហ្នឹងសារតែរៀបចំចេញមកផ្ទះរបស់គេអស់តែផ្សែងដោយសារតែផ្ទះបាយកំពុងតែឆេះសន្ធោសន្ធៅដោយសារប្រពន្ធរបស់គេហ្នឹងធ្វើម្ហូបហើយដេកលក់អត់ដឹងខ្យល់អីតែម្ដងចង់យល់គេថាប្រពន្ធរបស់គេហ្នឹងអត់មានគិតពីផ្ទះសម្បែងតែគិតតែខ្លួនឯងហើយណារ៉ាវិញនាងទៅបន្ទោសប្តីរបស់នាងថានាងរស់នៅជាមួយប្តីរបស់នាងសោះថ្ងៃហ្នឹងដូចនៅរួចអញ្ចឹងហើយដល់ពេលអញ្ចឹងតឡាការគេក៏សួរបច្ចេកលឹកចុងក្រោយថាពាក្យហ្នឹងសម្រាប់ថាលេងគ្នាមែនទេហើយពួកគេឆ្លើយលើស្រស់គ្នាថាពួកគេហ្នឹងយល់ព្រមលេងលះហើយសម្រាប់សម្រួចមកពួកគេចេញមកវិញហើយតឡាការទុករយៈពេលឲ្យពួកគេហ្នឹង30ថ្ងៃ30ថ្ងៃក្រោយហ្នឹងពួកគេអាចមិនសញ្ញាលិខិតលេងលះបានណាយហើយពួកគេចេញមកហ្នឹងម្នាក់ម្នាក់ហាងថារីកមុខរីកមាត់ណាបានលេងគ្នាអញ្ចឹងហើយពេលដែលពួកគេមកដល់ឡានពេលហ្នឹងណារ៉ាគេហាមប្តីគេមកឲ្យតាមគេទេប៉ុន្តែចង់យល់វិញគេចង់ជិះឡានហ្នឹងទៅធ្វើការជាមួយនាងដែរដោយសារឡានហ្នឹងគេជាអ្នកបងធ្វើពួកគេហ្នឹងយ៉ាងដូចមិនត្រូវគ្នាទេតែពេលហ្នឹងអញ្ចឹងចង់យល់គេក៏បានតាមសោហើយហ្នឹងបើកទៅជិះទៅជាមួយគ្នាតែម្ដងហើយនៅតាមផ្លូវដែលពួកគេហ្នឹងជិះមកជាមួយគ្នាហ្នឹងម្នាក់ម្នាក់និយាយមិនត្រូវគ្នាទេហើយពួកគេឡើងឆ្លុះគ្នាពេញហ្នឹងហើយនិយាយតាមមាត់គ្នាទៅមកទៅមកដូចកូនក្មេងអញ្ចឹងដែរនិយាយត្រាប់តាមមាត់ឲ្យធ្វើឲ្យណារ៉ាឡើងខឹងប៉ុន្តែចង់យល់វិញគេនៅតែនិយាយតាមមាត់នាងដែរហ្នឹងហើយនៅពេលហ្នឹងក៏មានឡានមួយមកបុកតែម្ដងដោយសារតែគេហ្នឹងធ្វើប្រហែសឲ្យឆ្លុះគ្នាពួកគេហ្នឹងគូថ្នាក់ចរាចរណ៍ហ្នឹងកន្លែងហ្នឹងសម្រាប់គ្មានដឹងខ្លួនដឹងអីទេហើយការចងចាំរបស់ពួកគេហ្នឹងក៏បាត់អស់ថយក្រោយហ្នឹងរយៈពេល30ឆ្នាំផងដែរហើយនៅពួកគេហ្នឹងដេកក្រែពេលស្លាប់ស្ដុកស្ដឹងស្រាប់ពេលហ្នឹងណារ៉ាដឹងខ្លួនបងស្រីរបស់នាងស្រ័យនឹងពេញហ្នឹងហើយពេលហ្នឹងចង់យល់គេក៏ដឹងខ្លួនដែរហើយមកចង់យល់វិញខណៈកូនដឹងខ្លួនហើយគ្នាតែមើលពីស្លាប់សោះតូចចង្វាច់តែហែកភ្នែកកូននៅនឹងពេញហ្នឹងតែម្ដងហើយនៅពេលដែលលោកគ្រូប៉ែតមកបណិតណាគាត់ក៏បាននិយាយដែរថាគ្រូថ្នាក់អីមើលតើដូចជាអភូតហេតុពេកហើយតែពួកគេហ្នឹងឬអត់សូវមានអាយុធ្ងន់ធ្ងរហើយពេលហ្នឹងមកបោះចង់យល់លើគាត់ដែលមានមោទនភាពលើកូនគាត់តែម្ដងដោយសតឡាហ្នឹងរឹងមាំឡានហ្នឹងកូនគាត់ដូចជាអ្នកទិញហើយចំណែកគ្រួសាររបស់ណារ៉ាវិញក៏ពេបមាត់ពេបជាយដែរដោយសារតែម៉ាក់របស់ណារ៉ាគឺជាអ្នកទិញផ្ទះហ៎ហើយពេលគ្រូប៉ែតក៏អានប្រាប់ថាចាំមើលតាមដានអាការៈ2 3ថ្ងៃទៀតប៉ែតក៏អត់ដឹងថាពេលនឹងបាត់កៅចាំចាំហ៎ហើយម៉ាក់ប៉ារបស់គេវិញតន្លងតន្លងគឺឆ្លុះគ្នាគ្មានដឹងថាកន្លែងនឹងប៉ែតកន្លែងនឹងអីទេហើយនៅពេលហ្នឹងចង់យល់គេថ្លង់ពេកគេក៏ស្រែកសួរតែម្ដងថាគេសំតោតើអ្នកទាំងអស់គ្នាគឺជាពេលណាគេធ្វើឲ្យមកអស់ចង់យល់គាត់ហ្នឹងឡើងថា slot តែម្ដងហើយពេលហ្នឹងគាត់តែក៏ទៅសួរណារ៉ាដែរមើលទៅណារ៉ាប្រកដីអត់ប៉ុន្តែទៅណារ៉ាខ្លាចខ្លាចអីទេស្រែកយ៉ាងឡើងតបពេញហ្នឹងហើយគាត់ថាមើលទៅនាងក៏មិនត្រឹមត្រូវដែរខួរក្បាលរបស់នាងប៉ះប៉ះនឹងកិច្ចដែរហើយហើយនៅពេលដែលម៉ាក់បោះពួកគេទាំងពីរអ្នកមកជួបពេតពេតដែរដោយទៀងឡប់ឡប់មិនដែរទេគាត់និយាយរឿងពួកគេបាត់ការចងចាំណាគាត់ទៅនិយាយចេញចូលរឿងនៅខោនអីថាពុយអ្នកហ្នឹងមានទុះណាស់អត់លើនៅខោនអញ្ចឹងហើយនៅពេលដែលចង់ឲ្យដឹងខ្លួនវិញហ្នឹងហើយស្រាប់ពេលហ្នឹងប្អូនណារ៉ានិយាយតែម្ដងហើយនៅពេលដែលពួកគេចង់ឲ្យពួកគេហ្នឹងដឹងការចងចាំមកវិញហ្នឹងពួកយើងត្រូវតែឲ្យគេហ្នឹងទាំងកិច្ចប៉ះចំក្បាលរបស់គេឬក៏ពួកគេហ្នឹងមានគ្រោះថ្នាក់ម្ដងទៀតមែនទេបើជាការចងចាំមកវិញតទៅវិញថាធ្វើលើគ្រូពេទ្យហ្នឹងត្រូវហើយនេះគឺយកមកពីក្នុងរឿងនៅខោនហ្នឹងអស់មិនមែនជារឿងបណ្ដឹងទេពេទ្យគេ
្លប់មែនហ្នឹងអាអ្នកជំងឺឈឺនេះទៅគិតចេញវារឿងលខោនៃណាហើយចំណែកអ្នកជំងឺពេលនេះវិញអ្នកគ្រូពេទ្យនៅបណ្ឌិតនេះគាត់ក៏បានប្រាប់ថាពេលហ្នឹងបានរៀបការហើយហើយធ្វើឲ្យគេឥឡូវភ្ញាក់ផ្អើលហើយនៅពេលហ្នឹងចង់យល់គេហៀងថាវេសក់វេអីថាគេសង្ហាគេល្អបានរៀបការជាមួយប្រពន្ធស្អាតអញ្ចឹងប៉ុន្តែខុសអីពីណារ៉ាទេណារ៉ាចេះចង់យល់តែម្ដងហើយចង់យល់សួរតែគេថាអត់ទេគេចេះខ្លួនឯងកាលពីមុនតាហើយឥឡូវយើងក្រោយមកមើលចង់យល់គេមកអង្គុយមើលរូបថតរៀបការរបស់គេអូហើយរូបថតរៀបការពេលមានតែស្វីតស្វីតស្អាតស្អាតហ៎ហើយស្រាប់តែពេលនឹងដែរមានដុំថ្មមួយគេក៏ឆ្ងល់ដុំថ្មពីណាយ៉ាងធំដែរអ្ហ៎មិនបានមិនផងដុំថ្មមួយទៀតដែរមកឡើងធំឡើងចាប់ក្បាលរបស់គេធ្វើឲ្យគេដួលសន្លប់ទៅហើយស្មាតដុំថ្មមកពីណាគឺម៉ាក់ប៉ារបស់គេគឺជាអ្នកគប់នឹងហើយឡើងឈៀកក្បាលចង់យល់ហើយហើយគ្រូពេទ្យក៏បានបិទរបួសឲ្យគេផងដែរហើយលោកគ្រូពេទ្យក៏ចង់ខលហាប់ប៉លីសដែរហើយម៉ាក់ប៉ារបស់យើងយល់ថាមិនហាប់ប៉លីសទេខ្ញុំមកគឺជាម៉ាក់នេះគឺជាប៉ារបស់គេគាត់ធ្វើអញ្ចឹងគាត់ចង់ឲ្យកូនរបស់គាត់ដឹងខ្លួនទៅវិញហើយខាងដឹងប៉ាម៉ាក់អញ្ចឹងលោកគ្រូពេទ្យក៏ថានឹងថ្ងៃនេះគឺជាអំពើហិង្សានៅក្នុងគ្រួសារហើយចង់យល់គេខំងើបប្រាប់លោកគ្រូពេទ្យថាមិនបាច់ចាំបាច់ខលហាប់ប៉លីសអីនោះទេពួកយើងគឺជាគ្រួសារតែមួយហើយចង់យល់គេក៏អង្គុយមើលទូរស័ព្ទរបស់គេគេឆ្ងល់ថាថ្ងៃ15ខែក្រោយគឺជាថ្ងៃអីហេតុអីក៏មាននោតຕົកអញ្ចឹងថ្ងៃនៅពេលហ្នឹងគេក៏សួរណារ៉ាដែរហើយណារ៉ានឹងប្រាប់ទៅវិញថាបើសិនជានាងដឹងនាងមិនបាច់ចាំដេកនៅពេលនោះទេប៉ុន្តែនោតពិសេសអញ្ចឹងឬមួយក៏ខូបអពាពាពាររបស់ពួកយើងហើយស្រាប់តែពេលហ្នឹងប្អូនរបស់ណារ៉ាគេងើបមកតែម្ដងថាមិនមែនជាខូបអពាពាពារទេគឺជាខូបនៃការលែងលះរបស់អ្នកទាំងពីរធ្វើឲ្យពួកគេឡើងភ្ញាក់ខ្លួនហើយណារ៉ាវិញនាងឡើងធូរទ្រូងតែម្ដងណាខាងតឡាការទុកពេលឲ្យពួកគេនឹងរយៈពេល1ខែដើម្បីគិតមើលថាលែងលះគ្នាអត់ហេតុអីក៏អ្នកទាំងពីរចង់សម្លាប់គ្នាកំឡុងពេលហ្នឹងអញ្ចឹងហើយគេថាគេមិនចង់សម្លាប់គ្នាអីអញ្ចឹងណាហើយលោកគ្រូពេទ្យក៏បានណែនាំទៅកាន់ម្ដាយអ្នកជំងឺទាំងពីរនាក់ថាពួកគេហ្នឹងអាចចេញពីពេទ្យបានហើយតែតឡងស្រីរបស់ពួកគេហ្នឹងគឺមិនត្រូវគ្នាទេឆ្លោះគ្នាសម្បីទៅមុខពេទ្យក៏និយាយដូចដល់គ្នាដែរហើយលោកគ្រូពេទ្យក៏ណែនាំដែរថាមិនគួរណាបំបែកគូស្វាមីភរិយារបស់ពួកគេហ្នឹងចេញពីគ្នាទៅទេហើយបើសិនជាចង់ឲ្យពួកគេហ្នឹងឆាប់មានការចងចាំមកវិញត្រូវឲ្យពួកគេរស់នៅជាមួយគ្នាដើម្បីឲ្យបានដឹងពីជីវភាពរបស់ពួកគេធ្លាប់រស់នៅពីមុនមកជាមួយគ្នាអញ្ចឹងហើយនៅពេលដែលចេញមកក្រៅពួកគាត់ទាំងពីរអ្នកឡើងហ្នឹងកំពុងតែសម្របសម្រួលគ្នាថាឲ្យកូនហ្នឹងនៅជាមួយគ្នាប៉ុន្តែម៉ាក់បោះជួយយងវិញខ្លាចតែពេលកូននៅជាមួយគ្នាទៅពួកគេធ្លាក់ក្នុងរងស្នេហ៍ជាមួយគ្នាម្ដងទៀតទេប៉ុន្តែម៉ាក់បោះណារ៉ាវិញគាត់ថានៅពេលដែលកូនរបស់គាត់លែងគ្នាហើយគាត់នឹងបញ្ជូនណារ៉ាទៅរៀននៅក្រៅប្រទេសហើយមិនបាច់ភ័យព្រួយទេភ័យព្រួយតែកូនខ្លួនឯងទៅខ្លាចតែយំតាមណារ៉ាអីចឹងណាឯម៉ាក់បោះចង់យល់វិញគាត់ដូចដសើកូនក្រាស់កូនគាត់ណាតែមកផ្លែទៅហ្នឹងផ្លេចហើយពួកគេនឹងផ្ដើមជីវិតថ្មីហើយហើយចឹងពួកគេក៏សម្រេចសម្រួលថាឲ្យកូនកូនហ្នឹងនៅជាមួយគ្នាដើម្បីមានការចងចាំមកវិញហើយនៅពេលនេះម៉ាក់បោះណារ៉ាក៏បានដឹកកូនរបស់គាត់ណាដើម្បីទៅផ្ទះហើយហើយតាមផ្លូវណាកូនស្រីរបស់គាត់ទី2ហ្នឹងល្អខ្លាំងណាស់ដោយសារតែនាងគឺទៅនៅផ្ទះជាមួយនឹងបងស្រីរបស់នាងចាំបំបីពួកគេខ្លាចពួកគេហ្នឹងស្រឡាញ់គ្នាម្ដងទៀតហើយនាងល្អអត់ចង់ទៅទេអីឲ្យនាងទៅមើលមនុស្សចឹងបន្តែម៉ាក់របស់នាងមានឆ្លូតអីណាគាត់ដាក់ខណ្ឌឲ្យទៅមើលមនុស្សតាមមិនឲ្យទៅមុជទឹកលឹកអាចលឹកនោមអីណាហើយណារ៉ាពេលហ្នឹងនឹងក៏សួរម៉ាក់របស់នាងណាហេតុអីក៏ចាំបាច់ឲ្យពួកនាងនៅជាមួយគ្នាដោយសារតែចង់យល់នឹងមិនមែនជាស្ទីលមនុស្សប្រុសដែលនាងពេញចិត្តអីនោះទេតែទោះបីជានាងនិយាយយ៉ាងណាក៏មិនបានសម្រេចដែរដោយសារតែគ្រួសារពួកគេទាំងពីរនាក់ហ្នឹងបានយល់ស្របទៅហើយទីបំផុតដល់ពួកគេបានមកដល់ផ្ទះហើយសំណាងល្អម៉ាក់របស់ណារ៉ាគាត់ចាំ password ដល់ផ្ទះហ្នឹងគាត់ជាអ្នកទិញឲ្យហើយពេលចូលមកដល់ក្នុងផ្ទះគាត់ឡើងភ្ញាក់ផ្អើលថាផ្ទះហ្នឹងគឺជាផ្ទះមនុស្សនៅឬក៏ផ្ទះសម្រាប់សាកសពឡើងមានក្លិនមានអីហើយឡើងរុះរាយឡើងបាញ់នឹងតែម្ដងហើយណារ៉ានាងឃើញដល់ស្រានាងថាអើយប្តីរបស់នាងហេតុអីក៏ប្រមឹកខ្លាំងម្ល៉េះពេលហ្នឹងប្អូនរបស់នាងក៏បានប្រាប់ថាដល់ស្រាទាំងអស់ហ្នឹងគឺបបងនោះទេហើយនាងគិតតែថាប្តីរបស់នាងធ្វើអីដាក់នាងមកតែនាងពិបាកចិត្តឲ្យផឹកច្រើនអញ្ចឹងឯងតែមើលរូបអពាពាររបស់ពួកគេវិញចង់យល់បែកភ្នែកចំណែកឯណារ៉ាវិញបែកមាត់ឲ្យពួកគេថាមើលទៅប្រហែលជាគិតកម្មហើយគេក៏បានសុំទោសគ្នានឹងរៀងរៀងខ្លួនហើយនៅពេលហ្នឹងក៏បានលើរើសបានអាក្រពបាល់ពីងប៉ុងនឹងតែម្ដងដែលក្នុងបាល់ហ្នឹងមានតែសេណាត់ជួបគ្នាដើម្បីទៅមើលកាឡាគេវាយកូនបាល់នឹងទីដោហើយអ្នកម៉ាក់របស់ណារ៉ាគាត់ក៏បានប្រាប់កូនគាត់ឲ្យយាមពីអ្នកហ្នឹងឲ្យបានល្អប៉ុន្តែនាងមិនព្រមនោះទេនាងចង់ទៅហាត់គីតាឯណានាងហើយពេលហ្នឹងគាត់ក៏បានដោះនីលការរបស់គាត់បំរុងតែវាយកូនរបស់គាត់ដែរព្រោះឲ្យនាងមនុស្សទីគង់សុំវល់ម៉ាក់នាងថានាងមិនធ្វើតាមម៉ាក់នាងគ្រប់សពបាត់យ៉ាងហើយគាត់ក៏រៀបចំមិនចាញ់ទៅវិញហើយបន្ទាប់ពីលត់កូនស្រីរបស់គាត់ហើយហ្នឹងហើយគាត់ក៏កំរាមដែរពីហ្នឹងត្រូវលែងលះគ្នាអញ្ចឹងធ្វើខ្លួនឲ្យស្រួលបួលតិចទៅហើយក៏ឲ្យសម្អាតផ្ទះហ្នឹងឲ្យស្អាតផងហើយនៅពេលដែលសម្អាតផ្ទះហាប្អូនណារ៉ាគេគឺជាអ្នកឈរបជាគ្មានបានជួយគេអីទេគឺដល់បជាឆ្វេងបជាស្ដាំនឹងឯងតបពេលពួកគេហ្នឹងសម្អាតរួចឥឡូវហ្នឹងដល់វែកញ៉ាំម្ដងហើយហើមហូបមកឡំពេញតុកតែម្ដងហើយញ៉ាំបដានិយាយគ្នាបដាហ្នឹងស្ដាប់ពេលហ្នឹងណារ៉ានឹងតោះចិត្តនាងមិនឲ្យក្បាលប្អូនរបស់នាងមិនផ្លូវមន់ទៅហើយហើយចុ
ងយកលកគេខំបរំគេក៏សួរថាឈឺអត់អីចឹងណាប៉ុន្តែប្អូនមនារាវិញនាងសោមហើយដោយសារតនារាវិញនាងហ្នឹងនាងនឹងឈឺលេងអីអីហើយប្អូនរបស់នារាវិញឥឡូវគេមកបរៀនបងមកបោះគេថានៅពេលដែលឃើញមុខគ្នាគឺធ្វើដូចមនុស្សនឹងខ្លាចគ្នាខ្ពើគ្នាអញ្ចឹងគេឲ្យពីនាងនៅចិត្តគ្នាទៅទេលុះដល់យប់ឡើងហើយចុងយកលកគេគេប្រែទៅប្រែឡើងហើយគេក៏ងើបទៅរត់ទៅបន្ទប់ទឹកប៉ុន្តែប្អូនរបស់គេរត់ស្រែកមកថាចង់ទៅណាហើយក៏លេងទៅមើលទៅដូចខ្មោចអញ្ចឹងធ្វើឲ្យចុងយកលកគេនឹងខ្លាចនឹងរួយនឹងដួលទៅហើយហើយគេក៏ប្រាប់ថាគេខំទៅបន្ទប់ទឹកតែប៉ុណ្ណោះហើយគេខ្លាចនឹងរៀននោមទៅហើយហើយការចងចាំរបស់គេគឺដកនៅត្រឹមតែ20ឆ្នាំទេអញ្ចឹងគេបាត់ការចងចាំនៅ20ឆ្នាំទៀតលុះដល់ស្អែកឡើងម៉ាក់របស់នារាគាត់បានរៀបចំកម្មវិធីជប់លៀងមួយយ៉ាងធំហើយហៅសតែមិត្តភក្តិជិតស្និទ្ធងាយទៅអ្នកដែលនារាស្គាល់ហើយនឹងចងយល់ស្គាល់ហ្នឹងពួកគាត់ទៅហៅមកទាំងអស់តែម្ដងហើយចំណែកម្ចាស់ខ្លួនពីរអ្នកនោះវិញនាំគ្នាអង្គុយធ្វើឡើងថ្មឹងតែម្ដងហើយនៅពេលហ្នឹងប៉ារបស់នារាគាត់ក៏បានគម្រាមទៅកាន់ចងយល់ថាគាត់ណាកំពុងតែមើលហើយគាត់ណាបើសិនតែធ្វើមិនស្រួលទេគាត់នឹងបាញ់ប៉ុន្តែចងយល់វិញគេមិនគិតអញ្ចឹងណាគេតែបាញ់ស្នែដាក់បាខ្មែកគេវិញឯណាហើយគេសួរនារាថាមើលទៅប៉ារបស់នាងប្រហែលជាស្រឡាញ់ខ្ញុំមកខ្លាំងណាហើយកម្មវិធីរំលឹកអនុស្សាវរីយ៍របស់គេហ្នឹងក៏មានលេខរៀងដែរឲ្យអ្នកទាំងអស់គ្នាឡើងណែនាំខ្លួនហ្នឹងតាមរិទ្ធលៀងដែលគេចែកឲ្យហើយមានតាំងពីលោកគ្រូអ្នកគ្រូរបស់នាងតាំងពីនៅក្មេងឯងសម្បារៀននាងឯណាគឺមានមកគ្រប់សពបែបយ៉ាងអស់ហើយមិត្តភ័ក្តិកូនក្មួយអីគឺមកទាំងអស់តែម្ដងសូម្បីតែកូនក្មេងក៏មិនលើកលែងដែរគ្នាខ្លាចចង់យល់ឡើយណាពួកឯងចង់យល់ទៅញាមមុខគេក្រអល់ធ្វើកូនក្មេងនឹងខ្លាចគ្មានហេតុចិត្តតែឡើងចង់យល់គេថាឲ្យសូម្បីតែកូនក្មេងក៏មិនលើកលែងដែរហើយនារាវិញគេថាឡើយហ្នឹងគេគិតថាខ្លួនឯងអត់មានសមត្ថភាពឯងគេចង់ខ្លាចដែរនៅពេលដែលអ្នកទាំងអស់គ្នាធ្វើរឿងចម្លែកចម្លែកអញ្ចឹងហើយនៅពេលដែលចង់យល់គេទៅញាមមហាមិត្តភ័ក្តិរបស់គេហ្នឹងក៏សួរនាំថាស្គាល់គេអត់ហើយគេក៏និយាយរឿងដែលចង់យល់ឲ្យនៅប្រព័ន្ធរបស់គេទៅគម្រប់ខួប100ថ្ងៃអីជាមួយគ្នាអីយកទៅតែចាប់ហែកមុខតានោះនឹងចង់បែកមុខទៅហើយដោយសារតែនារានាងស្រឡាញ់មុខប្តីរបស់នាងពេលញឹមទៅហ្នឹងគឺដូចមុខបាត់ធាតកោអញ្ចឹងសារទៅពេលហ្នឹងចង់យល់គេក៏បានរត់ទៅបន្ទប់ទឹកហ្នឹងសើចដាក់កញ្ចក់គេញឹមធាតកោមិនទៅគេខំធ្វើមុខធ្វើមាត់គេហើយពេលហ្នឹងមិត្តភក្តិរបស់គេហ្នឹងក៏ចូលមកដល់ដែរគេក៏សួរនាំគ្នាដែរធ្វើតាហ៊ានធ្វើអីជាមួយគ្នាអញ្ចឹងហើយចង់យល់គេស្ងល់ថាគេហើយនារាហ្នឹងជួបគ្នាម៉េចហើយសាច់រឿងក៏លេងបាល់ក្រៃបន្តែចង់យល់គេទៅក្លាប់គេទៅក្លាប់ហ្នឹងគេទៅអង្គុយរៀននៅក្នុងក្លាប់ហើយតែគេគឺជាអ្នកសិក្សាស្អែកឡើងប្រឡងហើយឥឡូវហ្នឹងទៅអង្គុយរៀននៅក្នុងក្លាប់ហើយមុតភ័ក្ររបស់គេហ្នឹងចាញ់តែមុនហើយជួនពោចង់យល់ហ្នឹងឲ្យស្អែកហ្នឹងប្រឡងជាប់ហើយនៅពេលហ្នឹងចង់យល់គេក៏ហៅអ្នករត់ទឹកហ្នឹងឲ្យមកគិតលុយប៉ុន្តែអ្នករត់ទឹកហ្នឹងគ្មានលុយគិតលុយអីទេឬចង់បានស្រីស្អាតស្អីស្អាតស្រែកគ្នាដាក់គ្នាឡើងវិញហ្នឹងហើយគេក៏មើលមុខចង់យល់ហើយហ្នឹងគេក៏ហៅនារាហ្នឹងឲ្យមកអង្គុយជាមួយចង់យល់តែម្ដងហើយនៅពេលដែលជួបគ្នាអញ្ចឹងនារាខាងដល់អង្គុយប៉ັກទេឲ្យគេចាក់ស្រាតែម្ដងគេធ្វើគេលើសភាពបរោះចាក់ស្រាជូតកែវអីឡើងស្អាតប៉ុន្តែចំណាយកែវខ្លួនឯងវិញតែលើកអាដបដែលនៅសល់ពីគេហ្នឹងយកមកសម្រែងម្ដងមួយម្ដងមួយធ្វើឲ្យនារានៅឡើងឆ្ងល់ថាលោកសន្សំចំណាយខ្លាំងណាស់ណោះអនាគតតើប្រហែលជាលើខ្លាចជាអ្នកមានស្រាប់នៅពេលដែលចង់យល់ឡើងគេងាកមកវិញដើម្បីជល់កែវគ្នាគេញញឹមទៅមុខរបស់គេឡើងធ្វើឲ្យនារាខ្លាចតែដងណារានាងរងរត់ចេញបាត់តែម្ដងហើយមេការនៅបារហ្នឹងក៏ខឹងចង់យល់ដែរហេតុអីក៏ចង់យល់មិនចេះយកចិត្តស្រីស្រីអញ្ចឹងញឹមញឹមមានភាពផ្អែមល្ហែមអីទៅហេតុអីញឹមដូចជាខិតកោអញ្ចឹងហើយចង់យល់គេក៏ខឹងដែរថាគេមិនដឹងថាគួរញឹមយ៉ាងម៉េចនោះទេហើយនៅពេលតាមផ្លូវគេដើរដែរឃើញនារាកំពុងតែអង្គុយជាមួយតុករបស់អ្នកទៀតហើយស្ដាប់ពេលហ្នឹងដែរមិនដឹងថានាងស្លាក់អីទេធ្វើឲ្យចង់យល់គេប្រញាប់ទៅជួយនាងតែម្ដងលើកលក្ខលើកលក្ខលើកលក្ខលើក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 ស្នាយលោកគ្រូពេទ្យអីណាធ្វើឲ្យចង់យល់នៅសិកបច្ចុប្បន្ននេះវិញគេឡើងសែតនៅពេលដែលលឺថាប្រពន្ធរបស់គេតំណាត់គ្នាជាមួយលោកគ្រូពេទ្យអីអញ្ចឹងណាប៉ុន្តែចាត់ទុកដូចជាវាសនាអញ្ចឹងស្រាប់តែប្រហែលខែក្រោយមកណារានាងបានបែកគ្នាជាមួយនឹងលោកគ្រូពេទ្យតែម្ដងហើយនៅពេលដែលនាងទៅមើលគេលេងកីឡាអ្វីកូនបាល់នាងគ្មានបានមើលអីទេទៅរំស្រែកឡើងឈួតពេញនឹងតែម្ដងផឹកស្រាផឹកស្រាផងស្រែកផងស្រែកជាអតីតសង្សារនាងផងហើយមិត្តភ័ក្តិរបស់នាងក៏ល្អទៀតក៏បានលើកផ្លាកមួយនឹងឈរចិត្តនាងថាកុំឲ្យខឹងប្រកាន់នាងអីដោយសារតែមិត្តភ័ក្តិរបស់ខ្ញុំស្គួតហើយដោយសារប្រោះបោកទោះប្រោះបោកយ៉ាងណាក៏ដោយមានមិត្តភ័ក្តិយកចិត្តមួយឯងក៏បានជួយនាងទោះបីជានាងប្រោះបោកក៏មានមិត្តភ័ក្តិនាងមកកំដរស្គួតជាមួយគ្នាផងដែរហើយនៅពេលដែលនារានាងចាំឡើងក្រុងអីហ្នឹងនាងមិនបានឡើងឡើងក្រុងអីជាមួយគេទេគេបានបុកនាងឡើងដួលទៅហើយហើយពេលហ្នឹងមានមេឃភ្លៀងទៀតដល់ហើយពេលហ្នឹងចង់យល់គេក៏បានយកឆាតទៅបាំងឲ្យនារាហើយនាងក៏នឹកឃើញថាម្ដងម្នាក់ហ្នឹងគឺជាអ្នកជួយនាងនៅក្នុងក្លាបបន្តមកពួកគេទាំងអស់
្នាក៏បានជិះឡានមកជាមួយនឹងមិត្តភ័ក្តិរបស់ចុងយល់តែម្ដងហើយនៅក្នុងឡាននឹងដែរនេះគ្មាននិយាយស្ដីទេប៉ុន្តែមិត្តភ័ក្តិចុងយល់វិញនិយាយយ៉ាងវល់ហើយចុងយល់គេក៏បានទៅសេនៅលើកូតបាល់ហ្នឹង9នាងមើលកីឡាគេវាយកូតបាល់ផងដែរប៉ុន្តែណារានាងមិនចូលចិត្តមើលទៅថាកន្លែងហ្នឹងមិនតែមនុស្សចាស់ចាស់ទេដែលតែមើលប៉ុន្តែពេលចុងយល់សុំមកវិញគេមិនឲ្យចុងយល់អីគេក៏បានសុំលេខទូរស័ព្ទចុងយល់តែម្ដងចំណែកឯមិត្តភ័ក្តិរបស់ណារាអីក៏និយាយប្រាប់ណារាដែរពីរឿងរ៉ាវដែលកើតឡើងតាមបាល់ម៉ាណាដែលណារាបានណាត់ជួបជាមួយនឹងចុងយល់ហ្នឹងនាងបានតាក់ទងទៅកាន់ចុងយល់មុនអីចឹងណាធ្វើឲ្យណារានឹងភ្ញាក់ផ្អើលថាគាត់ហ្នឹងគឺជាមនុស្សដែលសើចទៅមុខដុតដូចខិតកោអីចឹងណាប៉ុន្តែឥឡូវហ្នឹងនាងមើលតែចុងយល់ទៅគេមានតែអាក្រក់អីគេស្លៀកពាក់ចឹងហ្នឹងស្អាតសង្ហាដែរហ្នឹងហើយនៅពេលដែលកម្មវិធីចប់ហ៎ឥឡូវហ្នឹងម៉ាក់របស់ណារាហើយនឹងចុងយល់ពួកគាត់កំពុងតែរៀបកម្រងនាំកូនរបស់គាត់ទៅព្យាបាលបែបចិត្តសាស្ត្រវិញម្ដងហើយនៅពេលដែលគេព្យាបាលឡើងដែរគេក៏បានរំដំពីអ្នកហ្នឹងឲ្យគេហ្នឹងគេងលក់តែម្ដងហើយអ្នកខាងចិត្តសាស្ត្រហ្នឹងក៏សួរទៅកាន់ចុងយល់ថាចុងយល់ហ្នឹងហេតុអីក៏ចង់លេងតែជាមួយណារាដោយសារតែគេហ្នឹងស្អប់ណារានៅថ្ងៃដែលគេប្រឡងណារានាងបានធ្វើឲ្យផ្ទះបាយសឹងតែឆេះតែហាយហើយចំណែកណារាវិញនៅថ្ងៃហ្នឹងតាមពិតទៅនាងគឺធ្វើបបោឲ្យប្តីរបស់នាងនោះទេដែលសារប្តីរបស់នាងរលាកកាពះទោះជាយ៉ាងណាក៏ដោយនាងត្រូវតែចិញ្ចឹមប្តីរបស់នាងបន្ទាប់ពីការរំដំចិត្តចប់ហ្នឹងពួកគេទាំងពីរអ្នកភ្នាក់ហ្នឹងខ្លួនវិញក៏សុំទោសគ្នាទៅវិញទៅមកមើលទៅមិននាំឲ្យកូនហ្នឹងចង់លែងលះមួយគ្នាទេប៉ុន្តែបន្ទាប់ពីពួកគេហ្នឹងដឹងខ្លួនមកវិញពួកគេក៏មានអារម្មណ៍ថាកុសរៀងខ្លួនក៏បានសុំទោសគ្នាទៅវិញទៅមកបំណងម៉ាក់របស់គេហ្នឹងចង់ឲ្យកូនរបស់គេលែងលះប៉ុន្តែបន្ទាប់ពីរំដំចិត្តហើយមើលទៅដូចកូនហ្នឹងនេះផ្អែមល្ហែមជាមួយគ្នាជាងមុនមិនទេហើយអ្នកម៉ាក់របស់ពួកគេក៏បន្តទៅជួបលោកគ្រូពេទ្យទៀតហើយលោកគ្រូពេទ្យវិញក៏ផ្ដល់យោបល់ថាឲ្យពាក្យហ្នឹងធ្វើការវិញទៅជូនពួកគេឲ្យធ្វើការទៅអាចជួបអ្នកផ្សេងមិត្តភ័ក្តិក្រៃរួមការងារអីចឹងប្រហែលជាអាចចាំបានអ្វីខ្លះអីចឹងណាហើយចង់យល់នៅពេលដែលគេទៅធ្វើការពីណាគេក៏គេមិនស្គាល់ដែរហើយនៅពេលដែលចូលទៅកន្លែងបន្ទប់របស់ CEO ហ្នឹងណាលោកពូអ្នកសម្អាតគាត់បន្លំធ្វើ CEO អីណានិយាយទៅឡើងតំណងតែម្ដងគាត់សួរចង់យល់ហាចង់យល់ហ្នឹងគាត់ដឹងពីរឿងគ្រោះថ្នាក់ហើយឥឡូវចង់យល់ចង់ដោះស្រាយបញ្ហាការងារមិនហិញគួយធ្វើរកពីអីដោយ CEO អញ្ចឹងហើយស្រាប់ពេលហ្នឹង CEO ចូលមកដែរម្ដងហើយគាត់ក៏បានរៀបចំឲ្យបានរបស់គាត់ឡើងលឿនដើម្បីចេញទៅហើយនៅពេលដែល CEO មកដល់នឹងនិយាយរឿងការងារជាមួយនឹងចង់យល់ថាចង់យល់ហ្នឹងមានគ្រោះថ្នាក់អញ្ចឹងការងារអត់ដឹងថាគេទៅធ្វើមិនទេគេភ្លេចភ្លាក់អស់ហើយគេឲ្យចង់យល់ហ្នឹងឈប់សម្រាកសិនទៅបញ្ហាសុខភាពបន្ទាប់ពីចង់យល់មានការចង់ចាំមកវិញហើយចាំចូលមកធ្វើការវិញចង់យល់ហើយស្ដាប់មកសតូហើយគេសួរទៅកាន់ CEO វិញតែម្ដងដាក់ខ្លួនគឺជា CEO ពិតមែននៅពេលដែលគេចេញមកពីបន្ទប់ CEO វិញនឹងនិយាយធ្វើតាម CEO មើលទៅឡប់មកយីចង់យល់ចំណែកឯណារានៅក្រុមហ៊ុនរបស់នាងនេះវិញពេលហ្នឹងម្ដងម្នាក់ក៏ហៅនាងមកដែរមកនិយាយគ្នាដោយសារតែគេហើយនឹងណារាហ្នឹងមានពាក្យចាំរ៉ាមកជាមួយគ្នាគេហ្នឹងមិនគួរនិយាយមកទេដោយសារតែនាងរៀបការរួចហើយប៉ុន្តែគេក៏ចង់ជំរះពាក្យចាំរ៉ាផងដែរធ្វើឲ្យណារាឡើងឆ្ងល់ណាពួកឯងនាងអត់ចាំអីទាំងអស់តែម្ដងគេក៏បានប្រាប់ណារាថាកាលណៃណារាទៅផ្ទះរបស់គេហ្នឹងអត់មានធ្វើអីទេពួកគេហ្នឹងអត់មានតំណែងទំនងផ្លូវភេទអីជាមួយគ្នាគណៈទៅសេប៉ារ៉ូរសេអីទេហើយផឹកស្រាញ៉ាំអីជាមួយគ្នាតែប៉ុណ្ណោះធ្វើឲ្យណារានាងថាអូអញ្ចឹងបាននាងមានអារម្មណ៍ថាផ្លែគាត់ដល់ខានតែបកស្រាយប្រាប់ណារាហើយហ្នឹងគាត់ដល់ដោះខ្លួនចេញយ៉ាងលឿនតែម្ដងឥឡូវយើងក្រឡេកមើលនៅផ្ទះរបស់ណារាវិញម្ដងបងប្អូនរបស់គេគឺជាអ្នកដេញហ្គីតាឥឡូវហ្នឹងគេកំពុងតែតែងបទភ្លេងមិនតែតែងចេញទេហើយណារាវិញនាងកំពុងតែអង្គុយញ៉ាំភេសជ្ជៈមើលរឿងមើលអីអញ្ចឹងណាហើយពេលហ្នឹងស្រាប់ចង់យល់គេមើលទៅឃើញប្រពន្ធរបស់គេស្អាតតែហេតុអីក៏គេចង់លេងលេះអញ្ចឹងហើយពេលហ្នឹងណារាគេទៅមើលទៅចង់យល់គេថាចង់យល់គួរឲ្យស្រឡាញ់ណាហើយចង់យល់គេខំសុបជាតិពេលហ្នឹងនឹងអៀនអៀនណាក៏បានរត់ចូលបន្ទប់តែម្ដងចង់យល់វិញគេក៏រៀបចំមកចូលគេងដែរបន្ទាប់ពីមួយយប់ហ្នឹងទៅស្រាប់តែការចង់ចាំរបស់ពួកគេហ្នឹងគឺដកនៅសល់តែ10ឆ្នាំទេហើយចង់យល់ឲ្យគេចេញមកចេញត្រឹកចាស់របស់គេមកហើយគឺបានស្រាត់ខោអីចោលនៅមុខហ្នឹងតែម្ដងហើយចូលទៅបន្ទប់ទឹកទុកអីហ្នឹងគេរៀបចំមួយទឹកប្រើអីប្រើហ្នឹងស្រាប់ខៅអស់លីងហើយប្រពន្ធរបស់គេវិញចេញមកនាងក៏ចូលទៅបន្ទប់ទឹកហ្នឹងដែរមើលទៅដូចកម្មភាពដែលគេហ្នឹងធ្លាប់ធ្វើកាលពីមុនអញ្ចឹងប៉ុន្តែនាងអត់ចាប់អារម្មណ៍ទៅកលែកទៅឃើញចង់យល់លោះហើយលោកឯងនាងច្បាច់ថ្នាំអត់ថ្មីហើយហ្នឹងស្រែកឡើងវិញហ្នឹងហើយចង់យល់វិញគេរៀបចំចេញមកវិញហើយប៉ុន្តែប្អូនថ្លៃរបស់គេក៏បានរើខោចង់យល់ដែរបានចាចោលនៅខាងមុខហ្នឹងហើយគេរងឆ្ងល់ហើយបន្ទាប់ដល់ថ្ងៃបន្តិចណារានាងកំពុងតែអង្គុយអានសាច់រឿងនឹងបដានឹងញ៉ាំទៅប្រីប្រាចំណែកចង់យល់វិញគេសតែមើលឃើញប្រពន្ធគេហ្នឹងតែចេញទៅស្រៀកឈុតវិយប់មិញអីណាញ៉ាំស្ទប់ប្រីមើលទៅឡើងថាស៊ិចស៊ីឲ្យណារានាងឡើងឆ្ងល់តែម្ដងហើយចង់យល់គេថាគេអានច្បាប់យូរពេកយកគេឈឺក្បាលហើយស្រាប់ពេលហ្នឹងដែរសាប់តែគេហ្នឹងក្រោកឈរហើយណាគេនឹកឃើញអីទេក៏ពួកគេហ្នឹងមកជួបលោកគ្រូពេទ្យតែម្ដងហើយនៅពេលដែលមកជួបលោកគ្រូពេទ្យណាចង់យល់គេក៏បាននិយាយប្រាប់លោកគ្រូពេទ្យតាមដែលគេស្មើស្មៃនឹងឯងហើយពេលហ្នឹងលោកគ្រូពេទ្យក៏បញ្ចុះបញ្ចូលឲ្យពួកគេទាំងពីរអ្នកហ្នឹងគេជាមួយគ្នាទៅធ្វើឲ្យណារានាងនឹងនិយាយសួរបញ្ជាក់តែម្ដងគ្រាន់តែគេជាមួយគ្នាតែគ្រាន់តែគេហើយគាត់ក៏បានប្រាប់វិញថាមានបញ្ហាអីជាពុះដៃប
ប្រពន្ធគួរតែអរគុណម៉ាក់របស់អ្នកទាំងពីរដែលគាត់បានខិតខំប្រឹងប្រែងហាការៈរបស់អ្នកទាំងពីរមើលទៅក៏រៀងធូរស្រាលជាងមុនដែរជាការចងចាំមកក៏រកបានមកគេខ្លះៗផងដែរលុះដល់ពួកគេមកដល់ផ្ទះវិញញ៉ាំអាហារជាមួយគ្នាហ្នឹងសិតតែចាប់មកហូបឲ្យគ្នាទៅវិញទៅមកធ្វើឲ្យប្អូនរបស់គេឡើងជ្រេងតែម្ដងហើយដល់ពេលយប់ឡើងពួកគេគេងហ្នឹងចង់យល់គេគេងមិនលក់ទេគេក៏បានឆាទៅនារាហ្នឹងបបួលនារាស្អែកទៅមើលកន្លែងគេវាយកូនបានឡើងជាមួយគ្នាហើយនារានាងក៏ឆ្លើយអូខេដែរលុះដល់ស្អែកព្រឹកឡើងណារានាងរៀបចំខ្លួនឡើងស្អាតឡើងប្អូនរបស់នាងសួរថានាងទៅណាមិនមែនតាមវិធីទទួលរង្វាន់ហងទៅណាវិញមិនតែនារាគេប្រាប់ប្អូនគេវិញថាមិនបាច់ខ្វាយខ្វល់ជាមួយគេទេគេធំមកគេទៅណាក៏បានដែរហើយចំណែកឲ្យចង់យល់វិញគេចេញមកហើយឲ្យក្រសែអីហងស្អាតហើយស្រាប់តែគេនឹងយកលេះគេយកសម្រាប់ទៅចោលតែម្ដងធ្វើឲ្យនាងឡើងឆ្ងល់ថាលើសលុបទៅចេះគ្រាន់យកសម្រាប់ទៅចោលហើយដៃក៏ចាំមកឆ្លៀតវាស្អាតបាត់ម្ល៉េះហើយចង់យល់គេថាគេស្អាតបាត់យ៉ាងไงដើម្បីភាពស្និទ្ធស្នាលជាមួយអ្នកជិតខាងអីចឹងណាចាំមើលគ្នានេះបានតែចាំមើលនៅផ្ទះទេដល់ពេលពួកគេណាត់គ្នាទៅក្រៅមានបានតាមតែមើលណាលុះដល់ពួកគេមកដល់កន្លែងគេលេងកូនបាល់ហ្នឹងគ្មានបណ្ណាគេលេងទេប៉ុន្តែពួកគេហ្នឹងមកអង្គុយដើម្បីរំលឹកការចងចាំហើយពេលហ្នឹងគេក៏បាននិយាយគ្នារឿងរ៉ាវហិច្ចានដែរតារានេះក៏បានប្រាប់ថារឿងរ៉ាវខ្លះមិនអាចរំលឹកឡើងវិញក៏បានដែរទុកឲ្យវាកន្លងហួសទៅហើយចង់យល់គេថាចាំបើសិនជាការចងចាំរបស់ពួកយើងនឹងពីមិនអាចត្រឡប់មកវិញទេតែយើងអាចសាកកណ្ដាលនិយាយប៉ុណ្្នឹងសោះសិនតារានេះឃើញកូនបាល់មួយតែម្ដងនាងនឹងសប្បាយចិត្តហើយស្រាប់ពេលហ្នឹងពូគាត់អ្នកមើលថែកន្លែងហ្នឹងក៏ស្រែកស្ដីឲ្យតែម្ដងថាល្មមចាញ់ហើយគាត់ក៏ត្រូវទៅផ្ទះទៅឯងដែរមិនសម័យឡើយធ្វើឲ្យតាមដំណឹងចិត្តនោះទេរៀងឃ្លានក៏បបួលគ្នាញ៉ាំអីឲ្យពេលហ្នឹងស្នារានាងចង់ញ៉ាំប៉ាស្តាហើយស្នេហ៍ដៃរបស់នាងវិញចង់ញ៉ាំប្រភេទអាហារកូរ៉េហើយពួកគេទាំងពីរនាក់ហ្នឹងក៏ដូរគ្នាញ៉ាំហើយដើរលេងតែប៉ុណ្្នឹងมันគ្រប់គ្រាន់ទេដើរលេងលេងយប់បោះហើយក៏បាននាំគ្នាទៅញ៉ាំសំប៉ាញស្រាក្ហមអីនឹងសើចអាក់អាយសប្បាយជាមួយគ្នាថតរូបថតអីជាមួយគ្នាឡើងពេញហ្នឹងហើយនៅពេលដែលពួកគេចាញ់មកវិញស្រាប់តែមេឃភ្លៀងតែម្ដងពួកគេនៅទទួលឆាតនឹងមួយម្នាក់ប៉ុន្តែដើរមកដល់ផ្លូវមកស្រាប់ឆាតរបស់នារាក៏បានហោះទៅបាត់តែម្ដងហើយចង់យល់វិញគេខំយកឆាតរបស់គេទៅបាំងឲ្យនារាហើយគេថាគេតាមទៅយកឆាតរបស់នារាមកវិញប៉ុន្តែនារាពេលហ្នឹងស្រាប់តែនាងឃើញមុខប្ដីរបស់នាងដែលជួបគ្នាដំបូងដែលប្ដីគេយកឆាតមកបាំងឲ្យនាងក៏បានចាប់ប្ដីរបស់នាងថើបតែម្ដងហើយថើបគេអស់ចិត្តណាស់ស្រាប់តែផ្ទះចង់យល់ឡើងមកដៃឡើងវិលរះខ្ញាល់តែម្ដងឡើងចង់យល់គេឆ្ងល់ហើយហេតុអីក៏ថើបគេឲ្យមកផ្ទះគេអញ្ចឹងហើយនារានាងក៏ភ្ញាក់ខ្លួនឯងដែរនាងថានាងនឹកឃើញការចងចាំដ៏ល្អមួយដែលហោះកាត់ខួរក្បាលរបស់នាងអញ្ចឹងណាធ្វើឲ្យចង់យល់គេរៀងធូរស្បើយដែរហើយយើងនាងផ្ទះមកកំភ្លៀងនឹងមុននឹងរៀងឈឺក៏ដោយក៏គេនឹងនៅពេលដែលឮថានាងរៀងចងចាំអញ្ចឹងគេក៏ធូរចិត្តដែរហើយពេលហ្នឹងនារាមិនបានបបួលទៅផ្ទះទេបបួលចង់យល់ទៅផឹកអីណាទៀតដែរហើយពួកគេទៅផឹកបន្តទៀតស្មានទៅផឹកបន្តនៅណានេះមកផឹកបន្តនៅបារនេះវិញហើយឃើញអ្នកចុងភៅគេធ្វើម្ហូបសុទ្ធឆាបឆេងពេញនឹងប៉ុន្តែម្ហូបចេញមកសុទ្ធតែគ្រឿងខ្លែមបើហឺបើអីហ្នឹងហើយហាងបោះបងជីប៊ីហ្នឹងគឺមានតែមិត្តភក្តិគេប្រមាណអ្នកហ្នឹងថ្ងៃទៅដោះស្នឹមនៅនឹងតែម្ដងហើយពេលណាក់ដែរស្រាប់តែឃើញស្រីស្អាតអាអុកហ្នឹងគេក៏ចូលមកដែរហើយចូលមកហ្នឹងគេស្គាល់ជាមួយនឹងចនីចនីហ្នឹងគឺជាម្នាក់ខ្ពស់មិត្តប្រុសមិត្តភក្តិបាទទួប្រុសហ្នឹងឯងហើយម្នាក់ហ្នឹងគឺតាមញ៉ែអាអុកខៃផ្ញើសាមកយកបយមផ្ញើសាតែគេសួររឿងគេដេកនៅដេកនៅអីចឹងណាចេះញ៉ែចេះស្អីនោះទេប៉ុន្តែតាមស្រឡាញ់គេអត់យល់តើពេលពួកគេហ្នឹងជួបគ្នានិយាយគ្នាមកសទុះហើយឥឡូវហ្នឹងមកដល់រឿងនារាហើយនឹងចង់យល់ម្ដងពួកគេនិយាយថាចង់យល់ឲ្យនារាគេមករំលឹកការចងចាំដើម្បីលេងលះគ្នាប៉ុន្តែគេក៏ផ្ដោតយោបល់ថាមិនបាច់លេងលះទេមើលតែគូស្នេហ៍បបងជីប៊ីទៅនេះក៏ដាច់ខណៈចង់លេងលះគ្នាបីដងប៉ុន្តែលេងលះមិនដាច់នោះទេទោះបីជាបានបោះត្រានៅកន្លែងលេងលះហើយហ្នឹងក៏លេងមិនដាច់ដែរដោយសារតែពួកគេហ្នឹងអត់ទៅសារខាន់ឲ្យលេងលះដាច់ស្រេចទេហើយតាំងចាប់ពី3ខែទៅគេចាត់ទុកជាមុខគេឥឡូវហ្នឹងពួកគេនៅតែជាប្តីប្រពន្ធនឹងគ្នាដែរពួកគេម៉ាអ្នកកັບចុះបញ្ចូលឲ្យចង់យល់ឲ្យនារាហ្នឹងត្រូវគ្នាវិញដែរហើយបានឲ្យផឹកស្រាទៀតដល់ហើយគេសិតឲ្យគ្នាផឹកស្រាហើយដល់បើឆេះគេឲ្យផឹកស្រាអញ្ចឹងជាមួយគ្នាទៅឥឡូវស្រាប់តែនារានេះដល់ចាប់ថើបប្តីនាងរោរៀលពេញនឹងតែម្ដងហើយពួកគេទាំងប្រមាណអ្នកហ្នឹងបានត្រឹមតាំងឈរមើលបើកព្រៃធំធំហើយឥឡូវហ្នឹងគឺរត់មកក្រៅហាងតែម្ដងទុកឲ្យពីរអ្នកហ្នឹងគេនៅរអុកលឿនជាមួយគ្នានៅក្នុងហ្នឹងហើយស្រាប់ពេលហ្នឹងដែរមិត្តភក្តិរបស់គេស្រីម្នាក់ទៀតក៏បានមកដល់ដែរដែលគេហ្នឹងមកយឺតប៉ុន្តែប្រមាណអ្នកខត់មិនឲ្យចូលក្នុងទេប៉ុន្តែនាងនៅតែចេះថាយើងខានជួបគ្នាជុំគ្នាអញ្ចឹងយូរហើយនាងក៏សម្រុកក៏ចូលទៅក្នុងរោងនារាតែម្ដងប៉ុន្តែចូលទៅអើយចេញមកវិញឡើងពើទឹកមុខមិនសមនោះទេដឹងតែឃើញអីទេនៅក្នុងហ្នឹងហើយស្រាប់ពេលហ្នឹងដែរបងម្ចាស់ហាងជេប៊ីក៏នឹកឃើញថាបាត់សមាជិកម្នាក់បាត់ម
្នាក់នឹងនេះគឺម្នាក់នេះម្នាក់ដែលញៀននឹងទូរស័ព្ទណាធ្វើអីធ្វើទៅគាត់អត់ខ្វាយខ្វល់តែអង្គុយមើលតែទូរស័ព្ទតែម្ដងតោះតែបងជេប៊ីហ្នឹងគាត់ដាច់ចូលមកហ្នឹងលីចេញទៅក្រៅតែម្ដងទឹកឲ្យពាកនោះគេនៅបន្តជាមួយគ្នាតទៀតលោកដល់ព្រឹកឡើងបងអូនរបស់ណារ៉ាបានខលរាយការណ៍តាមរបស់នាងហើយដោយសារតែមិនឃើញពួកគេទាំងពីរអ្នកត្រឡប់មកផ្ទះទាំងពីរអ្នកឲ្យទូរស័ព្ទក៏ខលមិនចូលផងដែរហើយស្រាប់ពេលណាក៏លឺអ្នកបើកស្វាទៀះក៏ចេញទៅមើលហ្នឹងគឺចង់យល់គេមកហើយមកមានតែមិត្តភ័ក្ដិគេទៀតដល់ធ្វើបងអូនខ្លាចរបស់គេឡើងគេស្ដីឲ្យថាមិនហ្នឹងយកសម្រាប់ទៅចោលហ្នឹងតាមឡាសម្រាប់ដល់ឡដុតមែនបានយូរម្លេះចឹងយកគេថាគេរវល់ទៅផឹកនៅបាររបស់បងជីប៊ីយកបានទៅយូរចឹងហើយលើពួកគេមកបន្តនៅផ្ទះទៀតហើយបានមិនផលស្រាប់តែណារ៉ានាងក៏មកដែរជាមួយមិត្តភ័ក្ដិស្រីៗរបស់នាងហើយណារ៉ានឹងក៏ខកដែរថានាងនៅផ្ទះមិត្តភ័ក្ដិរបស់នាងនឹងនិយាយគ្នាឡើងពេញមួយយប់ហើយហើយពួកគេមកបន្តផឹកស៊ីអបអរនៅផ្ទះរបស់ណារ៉ាហើយប្អូនរបស់ណារ៉ាវិញក៏ខករៀបការប្រាប់មកអស់នាងតាមតានឹងទៅបន្តពីផឹកស៊ីរួចរាល់នឹងណារ៉ាគេជាអ្នកលាងចានប្តីរបស់គេជាអ្នកស្មាតផ្ទះបន្តណារ៉ាវិញនាងចុចសប៊ូលើចង់អស់មកដប់ទៅហើយយាយប្តីរបស់នាងជួយផ្ទះបដើនឹងមើលឲ្យ script របស់ណារ៉ាថតរឿងនឹងបដើគេសើចនឹងណារ៉ាគេថាប្តីរបស់គេយ៉ាងគួរឲ្យស្រឡាញ់តែម្ដងហើយការចងចាំរបស់ពួកគេដកនៅត្រឹមតែ5ឆ្នាំទៀតនោះទេហើយ5ឆ្នាំទៀតនាងមើលនៅក្នុងផ្ទះវិញកំពុងតែរកអើញាយនឹងញ៉ៃដល់សានតែ2អ្នកគេហ្នឹងឥឡូវហ្នឹងនេះមើលទៅមើលជើងចេញមក2ហ្នឹងដឹងហើយថាពួកគេហ្នឹងកំពុងតែធ្វើអីគេហើយពេលហ្នឹងចង់យល់ឡកសូនារ៉ាដែរថានារ៉ាហ្នឹងមានបានចាំអីខ្លះអត់ហើយនាងក៏បានប្រាប់ថានាងអត់បានចាំអីបន្តិចនោះទេហើយឥឡូវហ្នឹងពួកគេទាំង2អ្នកក៏ចង់ធ្វើរឿងហ្នឹងម្ដងទៀតដើម្បីរំលឹកការចងចាំពីរំលឹកការចងចាំគេអញ្ចឹងណែហើយកំឡុងពេលដែលពួកគេទាំង2អ្នកកំពុងតែធ្វើអីអីហ្នឹងបងអូនរបស់គេនឹងមកពីណាទេនាងឡើងខឹងដលើងតើងខឹងជាមួយម្ចាស់ក្លឹបណាទេដឹងនាងតែហាត់ដេញហ្គីតាអីហ្នឹងគេមិនពេញចិត្តហើយនាងឡើងលមួម៉ៅពេញហ្នឹងហើយស្រាប់ពេលហ្នឹងដែរនាងក៏បានលឺសលេងអីហ្នឹងចាញ់ពីបន្ទប់មកនាងក៏បានរើសអាក្របបាល់មួយហើយហ្នឹងទន្លុះទ្វារចូលតែម្ដងហើយសត្វតែឃើញពួកគេទាំង2អ្នកនោះគេកំពុងតែធ្វើអីជាមួយគ្នាហើយនាងក៏បានបិទទ្វារហើយហ្នឹងខលទៅស្រ័យប្រាប់ម៉ាក់របស់នាងថាម៉ាក់ណារ៉ាបានមករូបចុងយល់ណារ៉ាគឺជាអ្នកចាប់បង្ខំចុងយល់រំលោភចុងយល់អីចឹងហើយពួកគេទាំង2អ្នកនោះវិញខំរៀបខ្លួនចេញមកហ្នឹងចុងយល់គេខំរត់មកឡើងលឿនចៃដនអីចន់អាកូនបាល់ដួលនឹងដាច់ផ្ងាសន្លប់ឈឹងតែម្ដងហើយធ្វើឲ្យណារ៉ាហើយនឹងប្អូនរបស់នាងនាំគ្នាមកដាស់ចុងយល់ចុងយល់ហើយចុងយល់គេក៏ភ្ញាក់ដឹងខ្លួនវិញហើយភ្ញាក់ដឹងខ្លួនវិញគេថាគេមិនអីទេនាំទៅពេទ្យក៏គេមិនទៅតែប៉ុន្តែនិយាយគ្មាននឹងខ្យល់អីនោះទេនិយាយនឹងឡប់ឡើងពេញនឹងដហើយគេថែមទាំងយកការរបស់គេនឹងឲ្យប្អូនថ្លៃរបស់គេទៅតែអីចង់បានតែទៅប៉ុន្តែគ្មានហុចមកសម្ដៅប្អូនថ្លៃរបស់គេណាទៅហុចទៅរូបថតទៅធ្វើឲ្យណារ៉ាហើយប្អូនរបស់គេវិញឡើងភ័យហ្មងថាចង់យល់មិនចឹងចង់យល់ស្គួតមែនហើយចង់យល់គេនឹងហុចកាត់ដែរហើយក៏ដួលសន្លប់តែម្ដងហើយទីបំផុតចង់យល់បានចូលពេទ្យបានសម្រេចហើយនៅពេលនឹងណែនេះនៅពេលខាងណាចង់យល់ឡើងដឹងខ្លួនភ្លាមម្នាក់ម្នាក់នាំគ្នាតរោមធ្វើគេនឹងស្ទុះឡើងលឿនហើយពួកនឹងនាំគ្នាស៊ូអីក៏មិនដឹងដែរហើយបងអូនរបស់ណារ៉ាក៏បានហៅណារ៉ាដោយសារណារ៉ានាងយំខ្លាំងពេកយត់ក៏ទៅក្រៅសិននៅពេលដែលមកដល់ជួបចង់យល់អញ្ចឹងមិនដឹងថាមានរឿងអីនិយាយគ្នាទេសាច់រឿងក៏កាត់មកដល់ពួកគេមកដល់ផ្ទះវិញមកទៅហើយដែលម៉ាក់ណារ៉ាកំពុងតែនិយាយចរចាជាមួយពីអ្នកហ្នឹងហើយមិនដឹងថាចង់យល់ឲ្យគេចង់ចាំហើយនៅនោះទេម៉ាក់ក្មេងរបស់គេនិយាយអីមកទាំងម្បាម៉ានគេគ្មានមាត់ឲ្យម៉ាត់ហ្នឹងអង្គុយធ្មឹងតែម្ដងហើយពេលហ្នឹងក៏ឲ្យណារ៉ារៀបចំឲ្យវ៉ាន់ដើម្បីចែកចាយញ៉ាយទៅពួកគេត្រូវត្រៀមលេងលះជាមួយគ្នាហើយគាត់ក៏សោកស្ដាយដែរដែលគាត់បានយកពីហ្នឹងមកនៅជិតគ្នាអញ្ចឹងហើយកំឡុងពេលដែលពួកគាត់ហ្នឹងជិះឡើងទៅផ្ទះវិញម៉ាក់របស់ណារ៉ាក៏បានប្រាប់ណារ៉ាថាគាត់ពួកគេហ្នឹងលេងលះហើយគាត់នឹងឲ្យណារ៉ាទៅរៀននៅក្រៅប្រទេសហើយណារ៉ាវិញនាងអត់ចង់ទៅនោះទេតែសារតានាងនៅមានរឿងត្រូវដោះស្រាយជាមួយចុងយល់ប៉ុន្តែគាត់មិនព្រមរកខាតកាលណារ៉ាការគឺគ្មានណាពេញចិត្តនោះទេមានតែគាត់ទេជួយណារ៉ាពីព្រោះអីគាត់ចង់ឃើញណារ៉ាមានក្តីសុខប៉ុន្តែនៅពេលដែលណារ៉ានាងមានបញ្ហានាងពិបាកចិត្តថាគាត់ក៏ពិបាកចិត្តដែរហើយគាត់មិនចង់ឲ្យកូនស្រីរបស់គាត់ពិបាកចិត្តម្ដងទៀតនោះទេគាត់នឹងបញ្ជូនណារ៉ាទៅរៀននៅក្រៅប្រទេសតែម្ដងទោះបីណារ៉ានាងមិនព្រមក៏ដោយគាត់មិនឲ្យនាងទៅរៀនអីទេគ្រាន់តែទៅទីនោះដើម្បីរំហែកាយតែប៉ុណ្ណោះហើយឥឡូវយើងក៏លែងមើលចង់យល់វិញម្ដងគេបានកាន់ស្រាមកឡើងមកថងតែម្ដងមិនដឹងគេបាក់ចិត្តប៉ុណ្ណានោះទេហើយស្រាប់តែគេដើរមកដែរឃើញណារ៉ានៅមុខនឹងហើយនៅពេលដែលជួបមុខគ្នាអញ្ចឹងក៏អង្គុយនិយាយគ្នាហើយណារ៉ាក៏ដឹងថាចង់យល់គឺដឹងការចង់ចាំវិញហើយចង់យកក៏សួរទៅវិញថាហេតុអីក៏ដឹងពីព្រោះខ្ញុំមើលទៅមានកែភ្នែកដែលស្អប់ខ្ញុំខ្លាំងណាស់ដែលកំពុងសម្ដែងមើលមកខ្ញុំហើយចង់យល់វិញគេក៏ចង់ឲ្យណារ៉ាធ្វើតាមពាក្យសម្ដីដែលម៉ាក់របស់នាងនិយាយផងដែរហើយណារ៉ានាងក៏បានដឹងប៉ុណ្ណឹងហើយនាងក៏ដើរចេញទៅតែម្ដងលុះដល់ស្អែកព្រឹកឡើងពួកគេទាំងពីរនាងក៏បានចេញមកពីកន្លែងលេងលះវិញទៅហើយហើយចង់យល់គេក៏បាននិយាយតាមពិតទៅគេឲ្យយើងចាំតែសោះទៅថ្ងៃទេមកគិតទៅលឿនណាស់មែនទេហើយនៅពេលហ្នឹងណារ៉ានាងក៏មានឡានមកចាំទទួលដែរមុននាងចេញទៅនាងថាឲ្យសុខសប្បាយផងហើយនៅពេលដែលចង់យល់គេមកដល់ផ្ទះវិញគេមើលទៅក្នុងផ្ទះបើគេស្ងប់ស្ងាត់ដូចកណ្ដោយកណ្ដែងខ្លាំងណាហើយក៏ពេលហ្នឹងដែរក៏ឃើញកូនបានហ្នឹងណានៅក្នុងផ្ទះរប
បស់គេផងដែរហើយការចងចាំរបស់ពួកគេទាំងពីរអ្នកនឹងគឺចាំមកវិញទាំងពីរអ្នកហើយលែងមានបាត់ការចងចាំអីទៀតហើយបើគេរើសកូនបានឡើងបានគេក៏នឹកឃើញថ្ងៃពួកគេណាមកផឹកស្រានៅផ្ទះជាមួយគ្នាហើយចង់យល់ក៏បានសួរនាងដែរបើសិនជាពួកគេទាំងពីរអ្នកនឹងអាចរកការចងចាំឃើញតែពួកគេទាំងពីរនឹងអាចត្រឡប់មកត្រូវគ្នាវិញបានអត់ហើយនៅថ្ងៃដែលពួកគេញ៉ាំស្រាញ៉ាំអីនៅផ្ទះជាមួយគ្នាហ្នឹងណារ៉ានាងក៏បានរសេរលើកូនបាននឹងនាងមិនចង់ឲ្យការចងចាំរបស់ពួកគេទាំងពីរអ្នកនឹងត្រឡប់មកវិញទេហើយចង់យល់វិញបើតើពួកគេខែសនឹងហើយគឺថាគេយឺតទៅទៀតដែរហើយឥឡូវយើងក្លាយមកមើលផ្ទះណារ៉ាវិញម្ដងឯប៉ារបស់នាងគាត់នៅជួបប្រៃនៅខាងក្រៅដោយសារតែគាត់មើលទៅអត់សប្បាយចិត្តទេមិនដឹងតែគាត់ស្មុគស្មាញរឿងអីហើយចំណែកឯណារ៉ានាងកំពុងតែរៀបចំអាវ៉ាអាវ៉ានរបស់នាងដើម្បីទៅញូវយ៉កពេលហ្នឹងបងស្រីរបស់នាងក៏យំតាមទៅដែរប៉ុន្តែម៉ាក់នាងមិនឲ្យទៅរត់ទេហើយណារ៉ាវិញនាងរៀបចំសម្លៀកបំពាក់របស់នាងត្រង់ស្ងៀមស្ងាត់មិនដឹងថានាងខូចចិត្តប៉ុណ្ណានោះទេឥឡូវយើងក្លាយមើលចង់យល់វិញម្ដងគេកំពុងតែរើផ្ទះរបស់គេហើយមើលភ័ក្រចិត្តស្និទ្ធរបស់គេប្រមាណអ្នកនឹងគ្មានតែណាចោលតែមកជួយរើជួយអីគ្នានឹងហើយស្រាប់ទៅណឹកណាម៉ាក់ក្មេងរបស់គេក៏បានជើងមកតែម្ដងហើយគាត់មកសួរនាំចង់យល់ហើយនឹងឲ្យចង់យល់រើទីផ្ទះគាត់ឲ្យលឿនទៅគាត់មិនចង់ជួបមកចង់យល់ទេនោះទេហើយគាត់ក៏បានប្រាប់ថាថ្ងៃហ្នឹងណារ៉ានាងឡើងយន្តហោះនៅប្លានយន្តហោះអ៊ីនឈុននៅម៉ោង 8:00 នេះយប់ហើយគាត់នៅបច្ចាក់ម៉ោងម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតមិនដឹងតែកោបំណងរបស់គាត់ណាមានន័យថាម៉េចនោះទេគាត់ថាគាត់តែមិនចង់ឃើញចង់យល់ហ្នឹងយឺតយ៉ាវទេចេញឲ្យបានមុនម៉ោង 8:20 នាទីយប់គាត់និយាយហើយហ្នឹងចេញទៅហើយហើយចង់យល់មុតភ័ក្ររបស់គេវិញរៀបចំឲ្យវាអាវ៉ាន់ហើយគេមកញ៉ាំអីហើយញ៉ាំអីហ្នឹងលើតុក៏អត់ញ៉ាំដែរដោយសារតុហ្នឹងតុម្ដាយក្មេករបស់ចង់យល់ហ្នឹងអ្នកតេអញ្ចឹងពួកគេនាំគ្នាញ៉ាំនៅលើអិតញ៉ាំប្រើហ្នឹងពួកគេក៏និយាយរឿងណារ៉ាហ្នឹងជាដល់ម៉ោងឡើងយន្តហោះដែរហើយយើងឡើងនៅប្លេនយន្តហោះអ៊ីនឈុនម៉ោង 8:00 ហ្នឹង 20 នាទីហើយនៅពេលហ្នឹងម្នាក់ប្រុសដែលអត់ដែរនិយាយស្ដីអីហ្នឹងគេក៏បានប្រាប់ថាប៉ុន្តែពួកឯងទាំងពីរនាក់មិនទាន់បានរាយការណ៍ទៅខាងខាននោះទេខានគេទុករយៈពេលឲ្យ90ថ្ងៃហើយនិយាយវិធានប្រមាណអ្នកហ្នឹងស្ទុះស្ទះឡើងពេញហ្នឹងតែម្ដងដោយភ្ញាក់ផ្អើលពីមុនមកគេមិនដែរនិយាយអីទេថ្ងៃហ្នឹងហេតុអីក៏និយាយអញ្ចឹងមូលហេតុគឺដោយសារហ្គេមរបស់គេហ្នឹងគឺចាប់បាត់ទៅហើយគេលេងយូរនឹងអស់វគ្គដឹងដល់វគ្គកពូលហើយឥឡូវលេងមានអីលេងមកនិយាយចូលពួកនេះវិញម្ដងហើយនៅពេលហ្នឹងដែរចង់យល់គេឡើងអង្គុយថ្មឹងទៅហើយហើយប្រមាណអ្នកគេនេះខំឲ្យចង់យល់គិតមើលដូចអ្នកចិត្តសាស្ត្រអញ្ចឹងដូចរំដំចិត្តអញ្ចឹងថាឲ្យនឹកឃើញនៅពេលដែលពួកគេហ្នឹងផ្អែមល្ហែមជាមួយគ្នាជាមួយណារ៉ាប៉ុន្តែអ្វីដែលនឹកឃើញទៅគឺឃើញតែនាងជេរដែរសំបីតែគេនោមដាក់បន្ទប់ទឹកហ្នឹងគេអត់អង្គុយនោមឯនោមញ៉ែញ៉ៃក៏នាងស្ដីធ្វើអីក៏នាងស្ដីឲ្យដែរនាងជេររហូតដែរសំបីតែប្ដីរបស់នាងហ្នឹងលេងហ្គេមនាងក៏បន់ដូចបិទកង់តាក់ហ្នឹងតែម្ដងគឺស្នេហ៍របស់គេនេះបើថារកផ្អែមល្ហែមអីរកមិនឃើញទេបើថាស្នេហ៍ហាក់ដូចស្មានដូចកដលអីហ្នឹងហ្នឹងហើយរកឃើញហើយបន្ទាប់ពីចឹងយល់គេបើកភ្នែកឲ្យវិញគេថាគេនឹងឃើញទេភាពផ្អែមល្ហែមហើយពួកគេនឹងឲ្យនឹករកអាការផ្អែមល្ហែមមុនរៀបការហ្នឹងចង់យល់ថាគេអត់មានពេលនឹកទៀតទេគេចាំតែនឹកតាមផ្លូវហើយរត់ទៅឡើងលឿនហើយឡានគេនៅតាមផ្លូវឡើងវីវវីវស្មានតាឡានហ្នឹងឡានរបស់ចង់យល់ជីមិនដឹងឡានប៉ុណ្ណាគេផងឡានចង់យល់វិញឯនោះគើមហើយបរោះកុលឈើវិញកាលមុនអត់ចេះនិយាយស្ដីអីទេប៉ុន្តែពេលនេះលូដាក់អ្នកបើកឡានថាលឹមហ្នឹងមិនដែរកំសាន្តទេចង់យល់គេឆាប់បញ្ញាប់ទៅជួបណារ៉ាហាត់អីក៏បើកពើពើអីចឹងណានេះទៅដោយអារឿងប្តីបើកឡានប្រពន្ធអ្នកបជាពីក្រោយអ្នកហាមថាមានពីស្អីកាត់មុខមានអីនៅពីខេមខាងអីចឹងដូចគ្នាអញ្ចឹងហើយនៅតាមផ្លូវនឹងផងដែរចង់យកគេក៏នឹកឃើញថ្ងៃដែលណារ៉ាមកដល់គេប្រាប់គេថាកុំឲ្យយឺតពេលទៀតហើយទីបំផុតតែពួកគេគឺបានមកដល់ពលានយន្តហោះហើយក្រុមគេហ្នឹងឡប់តែម្ដងចូលទៅនឹងរត់សៃដែលសៃឡើងពេញហ្នឹងហើយយើងចូលមកពាក់កអៅខោមខោទេមកលួចអៅក្រៅមុតភ័ក្រឯនៅកណ្ដាលពលានហ្នឹងតែម្ដងមិនដឹងថាគេតាមរត់ណារ៉ាមកទាន់អត់នោះទេហើយណារ៉ាឲ្យមុតភ័ក្ររបស់នាងក៏បានលាគ្នាដែរហើយមុតភ័ក្រណារ៉ាហើយណារ៉ារាគ្នាហ្នឹងគេរៀបចេញទៅហើយប៉ុន្តែក៏បានលើសម្លេងពួកគេហ្នឹងស្រែកហៅណារ៉ាឡើងពេញហ្នឹងពួកឲ្យមុតភ័ក្រស្រែកណារ៉ាក៏បានសើចថាគេទោះបីជាដូចមនុស្សឈួតតិចក៏ដោយប៉ុន្តែពេលនេះគេមកដូចយ៉ាងរោមែនតិចខ្លាំងណាហើយទីបំផុតចង់យល់គេមកជួបណារ៉ាហើយគេសុំទោសណារ៉ាហើយណាគេក៏បានប្រាប់ថាគេណាតែងតែយឺតយ៉ាវបន្តិចរហូតខ្ញុំមកយឺតមែនទេណារ៉ាទោះបីជាការថាផ្លែដំបូងរបស់ពួកយើងឬមួយក៏ខ្ញុំមកវិញនឹងបាត់បង់នាងទៅបរោះផ្សេងអីហ្នឹងគឺខ្ញុំតែងតែយឺតយ៉ាវរហូតសុំបីតែការប្រឡងរបស់ខ្ញុំក៏ដូចគ្នាហើយចង់យល់គេក៏និយាយរឿងរ៉ាវទាំងប៉ុន្មានគេថាតាមពិតទៅការលេងលះរបស់ពួកយើងដោយសារតែពួកយើងហ្នឹងលើកយករឿងអាក្រក់ពីគ្នាហ្នឹងមកគិតមិនគិតពីរឿងល្អពីគ្នាទៅវិញទៅមកនោះទេនៅពេលដែលគេហ្នឹងគិតពីរឿងអាក្រក់ពីណារ៉ាតែធ្វើឲ្យគេហ្នឹងងឹតភ្នែកលែងដឹងថាខ្លួនឯងស្រឡាញ់ណារ៉ាប៉ុណ្ណាហើយ
នារ៉ាណាមានតម្លៃចំពោះគេខ្លាំងណាស់ហើយចឹងយកគេក៏ចង់ឲ្យនារ៉ាចាំមកដែរអ្នកនុសាវរីល្អល្អពួកគេផងដែរហើយចឹងយកគេខំនិយាយមកកោកណានៃហ្នឹងណាចំណែកឯនារ៉ាវិញនាងទៅតែដកការឲ្យនាងថាមើលទៅដូចធ្ងន់ធ្ងរណាលោកមុននឹងនិយាយឲ្យគេហើយធ្វើបាក់ចកេះតែម្ដងនារ៉ាគ្នាខំនិយាយរឹងមកកោកអីអាមុតភ័ក្រក្នុងនោះក៏ហួសចិត្តដែរអាចមេនេះវិញក៏ហួសចិត្តណាស់ដែរហើយពេលហ្នឹងចឹងយកគេក៏និយាយម្ដងទៀតដែរគេនិយាយទាំងម៉ាម៉ានឹងភ្លេចមើលនោះដៃគេគឺមានប្រយងហើយខំនិយាយមកលងហោហែស្មានគេចេះនឹកឃើញនិយាយតាមបណ្ដិតរសេតាំងវិទ្យាមកសោះចង់យល់ហើយនារ៉ាវិញនាងក៏បានប្រតិកម្មចង់យល់វិញថានាងសប្បាយចិត្តដែរនៅពេលដែលឃើញចង់យល់នឹងយើងម្ដងទៀតហើយនាងក៏ដល់ពេលចេញទៅដែរនាងក៏បានលាមិត្តភ័ក្ដិរបស់នាងហ្នឹងណាហើយចូលទៅ check in តែម្ដងហើយចង់យល់វិញគេនឹងឈរថ្មឹងហើយផ្អោនារ៉ាវិញខឹងចង់យល់ខ្លាំងណាហេតុអីក៏មុនហ្នឹងក៏មិនទេមកមិនឆាតមកនាងអីចឹងហើយសម័យនេះក៏សម័យទំនើបគេប្រើទូរស័ព្ទនិយាយគ្នាបានដែរមិនមែនសម័យចូលសននោះទេបើឈួតម្លឹងម្លឹងឲ្យបែកគ្នាចឹងទៅហើយក្រុមចង់យល់ប្រមាណអ្នកហ្នឹងពួកគេក៏ត្រឡប់មកវិញហើយនឹងកំសត់តែម្ដងហើយអាក្រន់ចេញមកនឹងមិនទាន់ដល់ផ្លូវផងស្រាប់ឡានរបស់ពួកគេក៏បានឡានបលីហ្នឹងទូចទៅបាត់ទៅហើយពេលនេះគឺទុកចន់ទុកឲ្យសំបីតឡានជិះទៅផ្ទះវិញក៏គ្មានដែរហើយស្រាប់នៅពេលដែលចង់យល់គេដើរមកវិញទាំងអស់សង្ឃឹមហ្នឹងណារ៉ានឹងចេញមកវិញតែម្ដងនាងហៅចង់យល់ហ្នឹងឲ្យនិយាយគ្នាមកផ្លែសិនទៅហើយនារ៉ាក៏សួរចង់យល់ហេតុអីក៏មកកន្លែងនេះហើយចង់យល់វិញឲ្យក្រោយខំមកស្រែកសួរនារ៉ាថាហេតុអីក៏នារ៉ាត្រឡប់មកវិញតាមពិតទៅនារ៉ាអត់បានពាក់កាសអីផងហ្នឹងហើយនារ៉ានាងត្រឡប់មកវិញដោយសារតែនាងហ្នឹងភ្លេចរាយការណ៍ការលែងលះរបស់នាងទៅខាងខណ្ឌហើយនាងក៏បាននិយាយថាវាអយុត្តិធម៌ខ្លាំងណាស់ចង់យល់ហើយចង់លែងលះជាមួយនាងដោយសារតែការចងចាំរបស់គេហ្នឹងរឿងអាក្រក់អាក្រក់វាច្រើនជាងរឿងល្អល្អប៉ុន្តែចំពោះនាងវិញការចងចាំរបស់នាងគឺមានតែរឿងល្អល្អតែប៉ុណ្ណោះអយុត្តិធម៌សម្រាប់នាងពីព្រោះអីនាងមិនអាចចងចាំរឿងអាក្រក់ក្រក់ពីមុនអត់ទេឬមួយក៏ចាំពេលការចងចាំរបស់នាងត្រឡប់មកវិញបាននាងត្រូវតែរាយការណ៍ហើយចង់យល់វិញគេឈរស្ដាប់យ៉ាងមកស្ទុះហើយនាងគេក៏បាននិយាយទៅវិញថារឿងហ្នឹងខ្ញុំក៏ចង់និយាយជាមួយនាងចឹងដែរហើយពួកគេទាំងពីរនេះក៏សើចញញឹមដាក់គ្នានៅពេលហ្នឹងតែម្ដងហើយគ្មានតាណាទេពួកគេនៅឈរនិយាយគ្នានៅមុខនឹងឯងហើយចង់យល់សួរនារ៉ាថាចង់ថាបអត់អ៊ីណូកាឡាសួរគ្នាទៅវិញទៅមកនោះហ្នឹងហើយបន្ទាប់ពីការចរចារបស់ពួកគេមកស្ទុះមកឥឡូវពួកគេទាំងពីរនេះគឺបានចាប់ថាបគ្នានៅមុខនឹងតែម្ដងគ្មានខ្មាស់ពីណាពីណីអីទេហើយឥឡូវយើងក៏ឲ្យបងប្អូននារ៉ាវិញម្ដងគេបានសងសាឃីបខប់គេមកពីណាមួយទេគេមកទៀមប៉ាគេហ្នឹងការជាមួយគ្នាតែម្ដងហើយប៉ានារ៉ាមុនបងចង់រាល់រឿងប៉ុន្តែប្រពន្ធរបស់គាត់ហ្នឹងបានដេញឲ្យប្តីរបស់គាត់ហ្នឹងទៅសម្រាកហើយស្រាប់តែម៉ាក់នារ៉ាសួរទៅកាន់កូនគាត់ថាឯងជួបគ្នាពីពេលណាហើយជួបពីម្សិលមិញគាត់ក៏បានឲ្យប្តីរបស់គាត់នោះយកកភ្លើងមកបាញ់ពួកគេទាំងពីរនាក់ហ្មងទៅប្តីត្រឹមតែអាដាមសណៃទេប៉ុន្តែប្រពន្ធវិញធំជាងអាដាមសណៃទៀតហើយចំណែកមិត្តភក្តិ3នាក់របស់ចុងយល់វិញពួកគេទាំងពីរនាក់ខាងៗឥឡូវហ្នឹងគឺខ្លាចជាមនុស្សអត់និយាយស្ដីអីដោយសារតែបារម្ភម្នាក់ដែលអត់និយាយហ្នឹងហើយឥឡូវហ្នឹងគេកំពុងតែរាយរ៉ាប់ឲ្យមិត្តភក្តិរបស់គេហ្នឹងតែទិញគ្រីបតូទិញអីណានដោយយោងតាម MMO អីចឹងណានេះសិតតែអ្នក MMO ចំតួនេះបើសិតតែយោងតាម MMO សិតថាសម័យហ្នឹងហួសសម័យគ្រីបតូឲ្យគេឲ្យទិញភាគហ៊ុនទិញស្អីអូមិនដឹងស្អីគេខ្លះទេលោកអើយហើយក៏លែកមកមើលមិត្តភក្តិនារានេះវិញណាអីកំពុងតែបានប្រោះក្មេងមួយមកបញ្ចុះបញ្ចូលឲ្យគេផឹកអីណាហើយចំណែកឯអាអុកនេះវិញត្រូវចោលនេះផ្ញើសារមកសួរទៀតហើយថានៅណាគេនៅអីចឹងទៀតហើយណាហើយចំណែកឯចង់យល់ឲ្យនារាពួកគេទាំងពីរនេះគេក៏មកជប់លៀងអបអសាតរដែលពួកគេទាំងពីរនេះហ្នឹងត្រឡប់មកជារីគ្នាវិញនេះគឺជារឿងស្នេហាប្តីប្រពន្ធហើយដូចនៅក្នុងសាច់រឿងនេះអញ្ចឹងណានៅពេលដែលពួកគេទាំងពីរនេះតែងតែគិតតែពីរឿងអាក្រក់អាក្រក់អំពីគ្នាទៅវិញទៅមកអញ្ចឹងហើយការរស់នៅជាមួយគ្នាគឺមិនចេះសម្រុងគ្នានោះទេអញ្ចឹងណារឿងណាអាក្រក់អាក្រក់អាគួរតែកុំគិតអីយើងគិតតែរឿងណាល្អល្អទៅព្រោះសាររស់នៅមានសុភមង្គលដូចណារានឹងចង់យល់អញ្ចឹងទីបំផុតទៅគេបំភ្លេចរឿងអាក្រក់អាក្រក់ការចងចាំអាក្រក់អាក្រក់ទៅគឺពួកគេនឹងរស់នៅជាមួយគ្នាក៏មានសក្តីសោកហើយគ្រួសារបែកគ្នាដោយសារតែពួកគេនឹងគិតតែរឿងអាក្រក់អាក្រក់ពីគ្នាទៅវិញទៅមកនឹងឯងហើយនៅពេលដែលគេឈប់គិតរឿងអាក្រក់ពីគ្នាទៅវិញទៅមកទៅពួកគេនឹងក៏ស្រឡាញ់គ្នាលើសដើមតែម្ដងហើយសាច់រឿងរបស់យើងគឺចោលដែលបោរបោត្រឹមហ្នឹងឯណាហើយអេដមីននឹងក៏សូមជូនពរដល់អ្នកទាំងអស់គ្នាជួយប្រសិទ្ធសក្តីសោកជាបានអ្នកទាំងអស់គ្នាអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានរឿងរបស់អេដមីនតាំងពីដើមរហូតដល់ចប់ complete ចុច like និង subscribe channel អេដមីនដើម្បីទទួលបានសាច់រឿងល្អៗមើលបន្តទៀតអរគុណច្រើនបាយបាយ